សួស្តីអ្នកទាំងអស់គ្នាចឹងនេះខ្ញុំលើកយក anime មួយរឿងទៀតដើម្បីចែកជូនគ្នាយើងទស្សនាសម្រាប់រឿងមុនខ្ញុំសូមផ្អាកមួយរយៈសិនដោយសារ YouTube ពុំមានយប់មិញមួយហើយចឹងអត់ហ៊ានផលបន្តទៀតទេខ្លាចជាប់ទៅ2ដងទៀត channel នេះទៅស្រុកហ្មងឆ្លៀតពេលនឹងដែរយើងនឹងទៅមើលរឿងថ្មីទាំងអស់គ្នាតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់សាច់រឿងតែម្ដងចាប់ផ្ដើមនៅសាច់រឿងមកនៅក្នុងគ្រួសារតកូលូឈៀងហ្វឹងកំពុងតែធ្វើម្ហូបយ៉ាងញាប់ដៃញាប់ជើងរីឯនៅម្ខាងទៀតគឺជាប្រពន្ធរបស់គាត់លិនវ៉ាន់ឈិងស្រស់ពីនៅកូនស្រីរបស់ពួកគេទាំងពីរក៏ចង់លួចនំញ៉ាំតែក៏ត្រូវបានឈិងហ្វឹងចាប់បានថានាងពិតជារពឹសដូចឆ្មាមួយមែនរួចក៏ឲ្យនាងទៅលាងដៃសិនទៅនាងល្អិតម្នាក់នេះពិតជាក្បាលខូចឌឺដងទៅកាន់ឪពុកហើយក៏បានដើរចាកចេញតែគណៈពេលនោះក៏បានឮសំឡេងមួយដូចជាធ្លាប់ស្គាល់បញ្ញាប់រត់ចេញទៅហៅបងប្រុសតែក្រោយពីមកមើលមិនមែនជាបងប្រុសនាងទេកញ្ញាម្នាក់នោះនាងក៏បានសុំតដៃកុហកហើយនាងមកនេះដើម្បីយកកាដូមកជូនថ្ងៃខួបកំណើតរបស់ដុងលីខ្ញុំខំចូលទៅលើភ្នំទៅទិញវាដោយផ្ទាល់អ្នកគេទៅតែផលិតវាប៉ុណ្ណោះឯងចូលចិត្តទេដុងលីក៏បានយកព្រមទាំងអរគុណទៅកាន់បងស្រីលីងអឺស្ទើរពេលនោះវ៉ាន់ឈេងក៏បានហៅលីងអឺចូលមកក៏បានជំរាបសួរទៅកាន់អ្នកទាំងពីរព្រមទាំងសួរមិនបានឆៅកើមិនទាន់ត្រឡប់មកវិញទេឈីងហ្វឹងក៏បានប្រាប់ប្រហែលថ្ងៃមុនខ្ញុំបានសរសេរសម្បត្តិប្រាប់ទៅគេហើយតែគេក៏មានកិច្ចការរវល់ក្នុងការវិតម្លៃមិនអាចមកបានទេតតែថ្ងៃចូលឆ្នាំទៅគេអាចត្រឡប់មកវិញបានអាឡឺតមួយនេះក៏ពិតជាចំមែនខួបកំណើតប្អូនស្រីគេប៉ុណ្ណាណីបែរជាមិនមកទៅវិញតែតុងលីនាងពិតជាឆ្លាតមែននាងក៏បាននិយាយបងប្រុសខ្ញុំគឺជាមនុស្សដែលល្អបំផុតគាត់នឹងត្រឡប់មកវិញនៅពេលដែលគាត់ធ្វើការរួចវ៉ាន់ឈិងក៏បានអស់សំណើចប្រាប់ទៅកាន់នាងល្អិតថាពួកគេប្រកាសជាការពារបងប្រុសនាងបានល្អជាមិនខានរួចក៏ប្រាប់ឲ្យគ្រប់គ្នាញ៉ាំអាហារទាំងអស់នេះតាមសប្បាយទៅតែនាងមិនទាន់និយាយចប់ស្រួលវួរផងសំណាក់ក៏បានប្រេះបែកឈិងហ្វឹងក៏បានស្រែកប្រាប់ប្រពន្ធគាត់ឲ្យប្រុងប្រយ័ត្នរួចក៏បានស្ទុះទៅការពារអ្នកទាំងពីរកាត់មកកាន់ខាងក្រៅវិញយើងក៏បានឃើញនៅពោះកាត់អ្នកក្រៀកមួយក៏បានបង្ហាញខ្លួនអមទៅដោយវត្តមានបរិស2នាក់ហើយគេគឺជាស្ដេចបិសាចជីយ៉ាវនិយាយចេញមកថាសម្រាប់គំទុកម្នាក់អសោះ80ម៉ោងក្រោយមកយើងក៏បានឃើញនៅសំណាក់គ្រូសាលូត្រូវបានខ្ទេចខ្ទីលីងអឺក៏ត្រូវបានជីយ៉ាវចាប់កវួចកឡើងទៅខាងលើបើទោះបីជានាងខំប្រឹងរើយ៉ាងណាក៏នៅតែមិនអាចឈ្នះគេបានចុងក្រោយក៏ត្រូវបានគេកាច់បំបាក់កទម្លាក់ទៅខាងក្រោមវិញតែឡែកតុងលីវិញក៏កំពុងតែយំស្រែកហៅឪពុករីឯវ៉ាន់ឈិងក៏បានងើបមកទាំងវេទនាស្រែកប្រាប់កូនស្រីឲ្យបញ្ញាប់រត់ទៅនិយាយចប់ក៏ស្ដាប់តែនារីម្នាក់បានយកជើងនាងចាក់ទម្លុះខ្លួនស្លាប់ភ្លាមឃើញចឹងតុងលីក៏មានអាការផាត់ភ័យយ៉ាងខ្លាំងតែពេលនោះក៏ស្ដាប់តែជីយ៉ាវក៏បានមកចាប់នាងជាប់ស្របពេលនឹងដែរតួឲ្យប្រុសរបស់យើងលូឆៅកើគឺជាកូនប្រុសច្បងនៅក្នុងគ្រួសារលូក៏បានបង្ហាញខ្លួនជួយសង្គ្រោះប្អូនស្រីរបស់គេបានសម្រេចខណៈពេលនោះអាចារ្យវិសាយម្នាក់នេះក៏ស្ទុះមកវិបហាតែឆៅកើក៏អាចទប់ទល់បានជីយ៉ាវក៏បានវិបហាពីក្រោយឆៅកើក៏បានដាក់គេមិនដៅឲ្យខ្ទៀតឆោមិនទាន់នឹងជើងផងអាចារ្យវិសាយក៏បានស្ទុះមកម្ដងអ្នកទាំងពីរពិតជាសហការគ្នាបានល្អចូលវាយឆៅកើម្ដងម្នាក់ចុងក្រោយឆៅកើក៏ត្រូវបានគេវាយឲ្យរវល់ដើរចេញពីដៃព្រមទាំងបានប៉ើងទៅយ៉ាងឆ្ងាយបុកទៅនឹងជញ្ជាំងយ៉ាងខ្លាំងស្របពេលនោះអ្នកក្រីកាត់ពុះក៏ចង់វិបហាសម្រាប់ឆៅកើតែម្ដងឆៅកើក៏បាននឹកទៅដល់អនុស្សាវរីយ៍កន្លងមកហេតុអ្វីទៅជាក់ស្ដែងទីបំផុតខ្ញុំមានគ្រួសារដែលខ្ញុំសម័យចង់បានហើយតែឥឡូវនេះរឿងអកុសលក៏នៅតែកើតឡើងទាំងអស់នេះគឺមកពីខ្ញុំទាំងអស់ហេតុអ្វីបានជាខ្ញុំខ្សោយខ្លាំងម្ល៉េះនៅពេលនេះក្នុងខួរក្បាលរបស់ឆៅកើពុបពេញទៅដោយពាក្យស្ដីបន្ទោសទៅលើខ្លួនឯងតែគណៈពេលនោះសម្លេងប្រព័ន្ធមួយក៏បាននិយាយឡើងដោយសារតែលោកម្ចាស់បានព្យាយាមការពារគ្រួសារទៅធ្វើអារម្មណ៍ប្រែប្រួលយ៉ាងខ្លាំងធ្វើឲ្យប្រព័ន្ធមាននៅការរំជើបរំជួលនៅពេលនេះការបាត់ពិសោធន៍បានផ្ដល់ឲ្យនៅវិញ្ញាណពិសេសមួយទៅកាន់លោកម្ចាស់ការមួយនេះនឹងចាប់ផ្ដើមបើកដោយស្វ័យប្រវត្តិគណៈពេលនេះធម្មពលឆៅកើក៏ពិតជាខ្លាំងណាស់ស្ទើរតែអាចបង្កកនៅទីនេះអស់ទៅហើយឆៅកើក៏បានក្រោកឈរឡើងមួយរំពេចក៏បានរលាយបាត់បង្ហាញខ្លួនពីមុខជីយ៉ាវជាសំណាងល្អជីយ៉ាវក៏បានគេចផុតមួយលំពែងនេះតែឡានកើមិនឲ្យគេដកដង្ហើមបានស្រួលឡើយបញ្ចេញនៅបន្លាតកកជាច្រើនវិបហាទៅកាន់អ្នកទាំងពីរអាចារ្យបិសាចក៏បានបើកខែការពារទប់ទល់ជាមួយនឹងបន្លាតកកទាំងអស់នេះជីយ៉ាវក៏ស្ទុះទៅវិបហាឆៅកើដោយផ្ទាល់តែមិនអាចប៉ះពាល់ទៅកាន់គាត់បានទេក៏ធ្វើឲ្យពួកគេមានអាការភ្ញាក់ផ្អើលឆៅកើក៏សរសើរទៅកាន់គេឯងពិតជាល្ងងខ្លាំងណាស់ចង់មកវិបហាយើងនៅផ្ទាល់ឯងគឺមិនដឹងទេឬថាក្នុងខ្លួនរបស់ឯងគឺមានជាតិទឹក 70% និយាយចប់ដៃរបស់គេក៏បានប្រេះបែកខ្ទៀតទៅខាងក្រោយវិញងឿងឆ្ងល់ខ្លាំងណាស់មិនយ៉ាងអាចទៅរួចទៅតើមានរឿងអ្វីកើតឡើងចំពោះក្មេងម្នាក់នេះហើយធម្មពលទាំងអស់នេះមកពីណាឲ្យប្រកាសទៅតែមិនអីទេអាចថាភារកិច្ចលើកនេះយើងគឺបានសម្រេចទៅហើយនិយាយរួចក៏បាននាំគ្នាចាចេញទៅបាត់រីឯឆៅកើក៏បានអស់កម្លាំងដេកដួលនឹងដីគាត់ក៏បានស្បាត់ហើយខ្ញុំលូឆៅកើត្រូវតែសម្លាប់បិសាចទាំងអស់នៅក្នុងពិភពលោកមួយនេះនិយាយរួចក៏សន្លប់ទៅបាត់បន្តមក
មកសាច់រឿងក៏បានកាន់មករយៈពេល10ឆ្នាំក្រោយនៅក្នុងបកមួយព្រឹទ្ធយាយនៃប៉មថ្នាំម្នាក់ក៏ប្រាប់ឲ្យសៀវឈូត្រូវទៅហៅនាងថាចវាយទោះបីជានិកាយមកបានជាប់ពាក់ព័ន្ធជាមួយនឹងនិកាយដាវក៏ដោយតែវាក៏មានបញ្ហាមួយចំនួនតែកុំបារម្ភអីមេបករួមទាំងព្រឹទ្ធចារ្យជាន់ខ្ពស់មួយចំនួនបានរៀបចំរឿងនេះអស់ទៅហើយតែភ្លាមក៏ចាប់អារម្មណ៍ថាសៀវឈូបានបាត់ពីដៃរបស់គាត់ក៏លេចទៅសួរនាងតើចង់ទៅណាសៀវឈូក៏ប្រាប់អ្នកគ្រូថានាងដូចជាភ្លេចកៅអៅខ្លះនៅផ្ទះគាត់ក៏បានប្រាប់នាងឲ្យទុកចិត្តទៅលើនិកាយចុះហើយក៏ឲ្យនាងយកតម្រាប់តាមបារម្ភម្នាក់នោះទោះបីជាគាត់ត្រូវជាប់គាំងនៅដំណាក់កាលដំបូងអស់រយៈពេល10ឆ្នាំក៏ដោយក៏គាត់នៅតែបន្តវឹកហាត់មិនឈប់ឈរដោយមិនសម្រាកនោះឡើយនាងល្អិតដរាបណានាងសន្យាជាមួយនឹងខ្ញុំថាខិតខំប្រឹងប្រែងវឹកហាត់នោះសៀវឈូក៏បានកាត់សុំអ្នកគ្រូជូននាងហោះហើរជុំវិញទីនេះខ្ញុំសៀវឈូនឹងខិតខំប្រឹងប្រែងវឹកហាត់មិនឲ្យអ្នកគ្រូខកបំណងនោះឡើយលើបែបនេះគាត់ក៏សប្បាយចិត្តចាប់អោបសៀវឈូឡើងហក់ចូលទៅខាងក្រោមរួចក៏បានបញ្ចេញនូវឆាតរបស់នាងមកធ្វើឲ្យពួកគេអណ្ដែតឡើងទៅខាងលើវិញឃើញបែបនេះសៀវឈូនាងក៏បានសប្បាយចិត្តយ៉ាងខ្លាំងព្រមទាំងសួរទៅកាន់អ្នកគ្រូតើលោកគ្រូពូគាត់គឺជាមនុស្សប្រភេទណាទៅនាងក៏បានប្រាប់គាត់គឺជាមនុស្សដែលតែងតែនិយាយមិនសមហេតុផលប៉ុន្តែគាត់គឺជាមនុស្សដែលត្រូវបានទុកចិត្តទៅដោយលោកគ្រូរបស់គាត់យ៉ាងខ្លាំងបន្ទាប់ពីបានជួបគាត់អ្នកប្រកាសជាដឹងហើយប៉ុន្តែយ៉ាងណាគាត់គឺមាននូវចរិតចម្លែកបន្តិចមិនគួរធ្វើតាមគាត់ទេមួយសន្ទុះក្រោយអ្នកទាំងពីរក៏បានធ្វើដំណើរមកដល់សំណាក់មួយសៀវឈូចុះមកក៏បានចាប់អារម្មណ៍ទៅកាន់បរិសម្នាក់ដែលកំពុងតែឈរនៅលើដំបូលហើយម្នាក់នេះគ្មាននរណាឆ្ងាយទេគឺជាឆៅកាគាត់ក៏បានឆោសុតកំណាប់តែម្នាក់ឯងគ្រាន់តែបានលើកំណាប់របស់គាត់ពិតជាយាយក៏បានងឹតមកតែសៀវឈូក៏សរសើរពិតជាអស្ចារ្យណាស់រួចក៏សួរអ្នកគ្រូគាត់គឺជាលោកគ្រូពូមែនទេតង់លីក៏បញ្ញាមកបិទតិចនាងកុំឲ្យស្ដាប់ប្រយ័ត្នឆ្លងពីគាត់រួចក៏ស្រែកប្រាប់បងប្រុសថានេះគឺជាសិស្សថ្មីរបស់នាងសៀវឈូឆើក៏បានកលែកមើលតែភ្លាមប្រព័ន្ធក៏បានបន្លឺឡើងទេពកោសល្យថ្មីត្រូវបានរកឃើញប្រព័ន្ធចាប់ផ្ដើមដំណើរការហើយភារកិច្ចដែលគេត្រូវធ្វើឥឡូវនេះគឺត្រូវតែលើកសរសើរអំពីនិកាយរបស់គេឃើញចឹងឆៅក៏បានសប្បាយចិត្តយ៉ាងខ្លាំង10ឆ្នាំហើយទីបំផុតឯងក្រោកឡើងហើយឯងគឺមិនដឹងទេថា10ឆ្នាំមកនេះខ្ញុំជួបនៅរឿងអ្វីខ្លះស្របពេលដែលយើងមិនទាន់នឹងដឹងថានឹងមានអ្វីកើតឡើងបន្តផងនោះស្ទើររឿងក៏បានមកដល់ទីបញ្ចប់ចាប់ផ្ដើមនៅពេលនេះមកឆៅក៏ឲ្យប្រព័ន្ធចាំមើលស្នាដៃរបស់គាត់ទៅរួចក៏ស្រែកប្រាប់តុងលីឲ្យយកគាត់ចុះទៅខាងក្រោមផងលឺចឹងតុងលីក៏ស្ដីគាត់មិនចេះហោះផងបាញ់បានឡើងទៅលើខ្ពស់ម្លេះនៅពេលដែលគាត់បានចុះមកតុងលីក៏ឲ្យសៀវឈូគ្រប់ទៅកាន់លោកគ្រូពូសៀវឈូក៏បានគ្រប់ឆៅក៏សរសើរហើយរាងកាយក្មេងស្រីម្នាក់នេះមិនអន់ទេរីឯទេពកោសល្យទៅលើគុណដៅក៏មិនធម្មតាលឺចឹងតុងលីក៏សរសើរពីខ្លួនឯងប្រកាសណាស់ផ្នែករបស់ខ្ញុំរើសមនុស្សមិនខុសទេឆៅក៏ថាក្មេងស្រីម្នាក់នេះជួបសំណាងធំហើយលើបែបនេះតុងលីក៏ចង់ដឹងឆៅក៏បានលេងសើចថាសំណាងរបស់នាងគឺបានជួបជាមួយនឹងគាត់ព្រោះគាត់ក៏ឲ្យសៀវឈូចូលរួមនិកាយរបស់គាត់មកវាសនារបស់នាងនៅខ្ពស់ត្រដែតជាមិនខានតែសៀវឈូមិនដឹងវាសនាគឺជាអ្វីទេនាងគ្រាន់តែដឹងថាអ្នកគ្រូបានសន្យាថានឹងឲ្យស្ករក្រប់របស់នាងជារៀងរាល់ថ្ងៃលេងចឹងគាត់ក៏យកព្រមឲ្យស្ករក្រប់នាងញ៉ាំនាងក៏បានសប្បាយចិត្តរួចក៏ចូលរួមជាមួយនិកាយរបស់គាត់ឆៅក៏បានប្រកាសថាចាប់ពីពេលនេះតទៅនាងនឹងក្លាយជាសិស្សច្បងគេនៅក្នុងនិកាយរបស់ខ្ញុំហើយគណៈពេលដែលចង់និយាយបន្តនោះក៏ត្រូវបានតុងលីគាត់ប្រាប់បងប្រុសថាសៀវឈូបានដើរលេងពេញមួយថ្ងៃហើយនាងក៏ត្រូវការសម្រាកក្រៅពីនឹងទៀតការចុះពីលើភ្នំរបស់នាងលើកនេះនាងក៏បានដឹងនៅព័ត៌មានខ្លះស្ដេចបិសាចបានបង្ហាញខ្លួនម្ដងទៀតហើយឆៅក៏ក្តាប់ដៃយ៉ាងណែនហើយគាត់ថា10ឆ្នាំហើយទីបំផុតពួកឯងបានបង្ហាញខ្លួនហើយរួចគាត់ក៏បានរំលឹកប្រាប់តាមពិតទៅគាត់គឺជាមនុស្សដែលបានឆ្លងចូលមកក្នុងហ្គេមគាត់បានចូលមកក្នុងអាណាចក្រធានសៀននេះអស់រយៈពេល18ឆ្នាំហើយនៅជីវិតខាងក្រៅមិនដែលមាននរណាខ្វាយខ្វល់ជាមួយនឹងខ្ញុំទេសូម្បីតែឪពុកម្ដាយខ្ញុំបានចំណាយពេលជាច្រើនទៅលើហ្គេមមួយនេះអ្នកណាទៅដឹងទៅថាខ្ញុំបែរជាធ្លាក់ចូលនៅក្នុងអាណាចក្រមួយនេះហើយនិកាយមកគឺជានិកាយដែលមិនសូវមានអ្នកស្គាល់ទេខ្ញុំមិនដែលកត់សម្គាល់អំពីរឿងនេះឡើយប៉ុន្តែនិកាយដ៏តូចមួយនេះបានផ្ដល់នូវអារម្មណ៍ដែលខ្ញុំមិនដែលជួបប្រទះកន្លងមករហូតមកដល់ថ្ងៃមួយបិសាចបានយកពួកគាត់រួមទាំងក្តីសោកទាំងអស់ចេញអំពីខ្ញុំចាប់ពីថ្ងៃនោះមកទើបខ្ញុំដឹងថាទោះបីប្រព័ន្ធបានផ្ដល់នូវកម្លាំងខ្លាំងក្លាមកកាន់ខ្ញុំក៏ដោយប៉ុន្តែវាបានតែបណ្ដោះអាសន្នប៉ុណ្ណោះនៅថ្ងៃអនាគតខ្ញុំគឺត្រូវតែពឹងផ្អែកទៅលើខ្លួនឯងតែបើទោះបីជាខ្ញុំខិតខំប្រឹងប្រែងយ៉ាងណាក៏នៅតែមិនមានលទ្ធផលហើយចាប់តាំងពីពេលនោះមកប្រព័ន្ធក៏មិនបានលេចចេញមកម្ដងទៀតដែរតែនេះវាពិតជាមានតម្លៃសម្រាប់ខ្ញុំដើម្បីក្លាយជាមនុស្សរឹងមាំនៅថ្ងៃអនាគតយ៉ាងណាមិញរយៈពេល10ឆ្នាំបានកន្លងផុតទៅខ្ញុំលូឆៅក៏បានត្រឡប់មកវិញហើយពួកបិសាចពួកឯងទៅនឹងស្លាប់ឲ្យហើយទៅបន្តមកសាច់រឿងក៏បានកម្មមកដល់សៀវឈូក៏កំពុងតែវឹកហាត់គុនដាវភ្លាមក៏សត្វបានលឺសំឡេងតុងលីបានស្រែកព្រោះតែឆៅក៏បានបបួលនាងចុះពីលើភ្នំដើម្បីស្វែងរកថ្នាំសម្អាតខួរឆ្អឹងឆៅក៏ក្រែបន្តិចក៏បានប្រាប់បងប្អូនយើងទាំងពីរខានចុះពីលើភ្នំជាយូរមកហើយចាប់ទៅថាលើកនេះពួកយើងចុះទៅដើរលេងទៅចុះកុំរំអីឯងមិនចាំបាច់ធ្វើអ្វីនោះឡើយអាយ៉ាមើលទឹកមុខទៅប្រហែលជាសប្បាយចិត្តណាស់ហើយឃើញនាងដូចជាមិនខ្វល់ពីគាត់បែបនេះឆៅក៏ចាប់ផ្ដើមរំអួយដាក់អូនស្រីរបស់គាត់ស្រគៀលត្រចៀកខ្លាំងពេកនឹងនាងក៏បានប្រាប់ឲ្យបងប្រុសឈប់
ព្រមទាំងលោតែម្នាក់ឯងមិនបានជាបងប្រុសខ្ញុំប្លែកខ្លាំងម្លេះជាធម្មតាគាត់ដូចជាស្រីកមុំចឹងមិនដែលចេញពីផ្ទះទេចុះមិនបានជាលើកនេះគាត់ចង់ចុះពីលើភ្នំទៅវិញរួចក៏សួរបងប្រុសតើមានកម្រងធ្វើអ្វីឆៅកើក៏បានប្រាប់នាងវិញថានាងគឺមិនដឹងអ្វីនោះទេពេលនេះគាត់គឺចិត្តទម្លុះកម្រិតហើយការចុះពីលើភ្នំលើកនេះគាត់គឺស្វែងរកឱសថដើម្បីមកទម្លុះកម្រិតរបស់គាត់លឺចឹងតុងលីក៏មានការសប្បាយចិត្តប្រាប់បងប្រុសថានាងទៅរៀបចំឲ្យបានសិនថ្ងៃស្អែកចាំចេញដំណើរតែឆៅកើមិនចង់រងចាំទៀតនោះឡើយគាត់ក៏ចង់ចេញដំណើរនៅថ្ងៃនេះប៉ែសម័យក្រោយមកអ្នកទាំង3ក៏បានធ្វើដំណើរចុះពីលើភ្នំស្របពេលនោះដែរនៅម្ខាងទៀតក៏មាននៅបរិសម្នាក់កំពុងតែឈរមើលអ្នកទាំង3ហើយគេក៏មានឈ្មោះថាយូយាជាសិស្សមកពីនិកាយដាវយូយាក៏សួរទៅកាន់អ្នកគ្រូមិនបានជាពួកយើងមិនធ្វើដំណើរជាមួយនឹងពួកគេទៅតែព្រឹទ្ធាយាយអូនម្នាក់នេះក៏ប្រាប់ឲ្យគេកុំបញ្ញាពេកអីរងចាំមើលនៅរឿងល្អសិនទៅយូយាក៏បានរំលឹកទៅដល់ការវឹកហាត់របស់ឆៅកើគាត់ខិតខំប្រឹងប្រែងវឹកហាត់អស់រយៈពេល10ឆ្នាំមកហើយចុះមិនបានជាមិនទាន់ឆ្លងកាត់ដំណាក់កាលដំបូងចឹងតាមអ្វីដែលព្រឹទ្ធាយាយអូនដឹងនោះតាំងពីក្មេងមកយូជាគេក៏យកចិត្តទុកដាក់ទៅលើគាត់ណាស់ហើយខ្ញុំក៏បានដឹងនៅដំណឹងមួយថានិកាយដាវនឹងចាប់ផ្ដើមក្តាប់ទៅលើនិកាយម៉ូហើយនេះក៏ជាមូលហេតុដែលនាងចុះពីភ្នំដែរតែយូជាមិនជឿនោះឡើយអ្នកគ្រូក៏មកកោកខ្ញុំឲ្យសោះព្រឹទ្ធាយាយអូននិងជីងក៏បានសើចប្រាប់ថានាងគ្រាន់តែញាស់គេលេងប៉ុណ្ណោះបន្ទាប់មកសាច់រឿងក៏បានកាប់មកដល់វារហដ្ឋានដ៏ស្ងប់ស្ងាត់មួយកន្លែងអ្នកទាំង3ក៏បានធ្វើដំណើរឆ្លងកាត់ទីនេះស៊ូឈូក៏សួរអ្នកគ្រូមិនបានជាមិនឲ្យនាងរៀនអំពីលោកគ្រូពូអញ្ចឹងតុងលីក៏បានប្រាប់ថាដោយសារតែគាត់បានជួយសង្គ្រោះនាងទៅធ្វើឲ្យគាត់បានប៉ះពាល់ទៅលើខួរក្បាលគាត់តែងតែរំលឹកអំពីប្រព័ន្ធតែនាងមិនដឹងទេថាប្រព័ន្ធគឺជាអ្វីមិនចាំបាច់ខ្វល់អំពីពាក្យសម្ដីរបស់គាត់ទេឯងគឺជាសសរទ្រូងនៃនិកាយរបស់យើងបច្ចុប្បន្នចឹងហើយក៏មិនសាននិយាយជាមួយនឹងគាត់ពេកប្រយ័ត្នប៉ះពាល់ខួរក្បាលដែរដល់ឡៃឆៅកើនេះវិញក៏កំពុងតែអស់មើលបេសកកម្មដែលប្រព័ន្ធបានដាក់ឲ្យបេសកកម្មមួយនេះឆៅកើត្រូវតែសម្លាប់ពូខធ្យូងខ្មៅដែលស្ថិតនៅកម្រិតទី10ឬមួយក៏ជាកម្រិតចវាយនេះជាមួយនឹងកម្លាំងរបស់គាត់បច្ចុប្បន្ននេះគ្មានសង្ឃឹមអាចឈ្នះវាបានទេប៉ុន្តែគាត់គឺធ្លាប់លេងហ្គេមនេះឡើងស្ទាត់ជំនាញហើយប៉ុន្តែនេះគឺគ្មានបញ្ហាចំណុចខ្សោយវានៅកន្លែងណាគាត់គឺសិតតែដឹងទាំងអស់ជួយទទួលនៅបេសកកម្មនេះហើយក៏បានញញឹមដោយភាពជឿជាក់ភ្លាមតុងលីក៏បានស្រែកហៅបងប្រុសឲ្យមកមើលទីនេះឆៅកើដើរមកមើលក៏បានឃើញនៅឱសថសម្អាតខួរឆ្អឹងតែនៅពីលើវាក៏មាននៅពស់ធ្យូងខ្មៅដ៏ធំកំពុងតែដេកលូកអ្នកទាំង3ពិតជាសប្បាយចិត្តរីឯតុងលីក៏បានសរសើរហើយថាពួកគេពិតជាសំណាងណាស់ព្រោះតែឱសថសម្អាតខួរឆ្អឹងដល់ទៅ3ឯណោះជាពិសេសនោះពស់នេះក៏កំពុងតែកេងលូកជាឱកាសរបស់យើងហើយគណៈពេលដែលនាងបានងាកក្រោយហៅបងប្រុសនោះឆៅកើក៏បានទៅបេះនៅឱសថនោះបាត់ហើយគាត់ក៏ព្យាយាមស្រែកយ៉ាងលឺប្រាប់អូនស្រីដើម្បីឲ្យពស់នោះបានក្រោកឡើងមកហើយពិតជាដោយអ្វីដែលគាត់ចង់បានមែនពស់ធ្យូងខ្មៅក៏បានបើកភ្នែកដ៏ក្រហមឆ្អិនឆ្អៅរបស់គេមកតុងលីឃើញចឹងក៏ផាត់ភ័យកាំងនិយាយអ្វីលែងចាញ់រីឯស៊ូឈូក៏បានស្រែកប្រាប់លោកគ្រូពស់ថាពស់នោះបានភ្ញាក់ឡើងហើយតែឆៅកើគាត់មិនបានភ័យខ្លាចទេព្រោះតែជាកម្រងរបស់គាត់រីឯយូយាជាមួយនឹងនីងជីងក៏ចង់ងឹតមុខអបិនេះចង់ធ្វើអ្វីនឹងដែលឆៅកើនេះវិញគាត់ធ្វើជាភ័យខ្លាចកិច្ចអំពីការត្របាក់របស់ពស់នោះរីឯតុងលីក៏បារម្ភបញ្ចេញដៃចង់ទៅជួយតែនាងក៏បានគិតឡើងវិញថានេះគឺជាឱកាសល្អសម្រាប់បងប្រុសទទួលបានបទពិសោធន៍ខ្លះស្របពេលនោះដែរឆៅកើក៏ត្រូវបានពស់នោះវាត់មួយកន្ទុយតែគាត់ក៏បានហក់កិច្ចផុតប្រឹងទៅបានជន់ទៅលើក្បាលវាចាប់ទាញស្នែងរបស់វាចុះឡើងពស់នោះក៏ព្យាយាមរើព្រមទាំងស្រែកបញ្ចេញសំឡេងមកយ៉ាងខ្លាំងចុងក្រោយឆៅកើក៏ត្រូវបានវាបោះហោះឡើងទៅលើអាកាសគណៈពេលនោះដែរពស់នោះក៏ចង់ស្ទុះមកត្របាក់គាត់តែជាលទ្ធផលនោះក៏ត្រូវបានស៊ីមួយកំភ្លៀងរបស់ឆៅកើធ្លាក់ចូលទៅក្រោមវិញឃើញចឹងយូយាគេក៏បានស្ទាបថ្ពាល់ខ្លួនឯងហាក់បីដូចជាធ្លាប់បានឆៅកើទះមួយកំភ្លៀងដែរចឹងបន្ទាប់ពីវគ្គមុនក្រោយពេលយូយាឃើញឆៅកើទះទៅកាន់ពស់នោះមួយកំភ្លៀងក៏នឹកទៅដល់អតីតកាលកាលពីគេនៅក្មេងឆៅកើក៏ធ្លាប់ទះគេមួយកំភ្លៀងចឹងដែររីឯពស់ធ្យូងខ្មៅកម្រិត10ដែរតែស៊ីមួយកំភ្លៀងដេកស្អាតប្រព័ន្ធក៏បានចេញមកអបអរសាទរដែលបានសម្លាប់ពស់ធ្យូងខ្មៅទទួលបានបន្ទុកប័ណ្ណពិសោធន៍ 10000 រង្វាន់សម្រាប់ភារកិច្ចមួយនេះគឺជារាងកាយដ៏អស្ចារ្យដែលមាននៅកម្រិត S3បន្ថែមពីនឹងទៀតក៏មានការរស់ឡើងវិញវិញ្ញាណពណ៌ទឹកក្រចំនួន5ទៀតឆៅកើក៏សប្បាយចិត្តជាមួយនឹងរង្វាន់ទាំងអស់នេះតុងលីឯងចាំមើលទៅឯងប្រកាសជាមានមោទនភាពជាមួយនឹងបងប្រុសម្នាក់នេះរួចក៏រំលឹកទៅដល់ការរស់ឡើងវិញចំនួន5នេះក៏មានន័យថាខ្ញុំគឺអាចរស់ឡើងវិញចំនួន5ដងឬក៏ជាជីវិត5ទៀតការវិញ្ញាណពណ៌ទឹកក្រនេះពិតជាអស្ចារ្យណាស់ហើយមានតែខ្ញុំទេដែលមានសំណាងខ្លាំងបែបនេះនិយាយតែម្នាក់ឯងសោយតែម្នាក់ឯងស៊ូឈូដែលនៅខាងក្រៅនោះក៏សួរឲ្យលោកគ្រូពូកើតអីនឹងឆៅកើក្រហមបន្តិចក៏ប្រាប់តែគ្មានអ្វីទេរួចក៏បបួលអ្នកទាំងពីរធ្វើដំណើរបន្តក្រោយពីធ្វើដំណើរអស់មួយសន្ទុះអ្នកទាំង3ក៏បានមកដល់កន្លែងមួយតុងលីក៏បានសរសើរថាទីនេះពិតជាមានទេសភាពស្រស់ស្អាតណាស់រួចក៏ឲ្យពួកគេចូលសម្រាកនៅទីនេះសិនទៅក្រោយពីចូលមកដល់ខាងក្រោមតុងលីក៏បានបញ្ចេញនៅកម្រាលមួយដើម្បីអង្គុយវឹកហាត់ឆៅកើក៏បានដើរទៅអង្គុយមុនតែម្ដងតុងលីក៏ប្រាប់បងប្រុសកុំឲ្យបង្កបញ្ហាអីតែក៏ត្រូវបានគាត់បដិសញ្ញាឲ្យឈប់និយាយព្រោះតែពេលនេះឬគល់ខាងវិញ្ញាណរបស់គាត់ជិតភ្ញាក់ឡើងហើយស្របពេលនោះដែរកាត់មកកាន់គ្រូសិស្សទាំងពីរនាក់នេះវិញក៏នៅតែបន្តតាមដានទៅកាន់ពួកគេព្រឹទ្ធាចារ្យអូនក៏សួរកូនសិស្ស
ឯងគិតថាគេមានឱកាសដាស់ឬគល់ខាងវិញ្ញាណបានទេយូរយារបានរំលឹកតាំងពីបុរាណមកមានតែគ្រួសាររាជវង្សសង្ឃប៉ុណ្ណោះដែលបានដាស់នៅឬគល់ខាងវិញ្ញាណក្នុងអាយុ16ឆ្នាំតែសម្រាប់គាត់វិញឱកាសគឺពិតជាស្ដើងណាស់មកនិយាយបែបនេះមែនតែក្នុងចិត្តក៏បានគិតបងប្រុសខ្ញុំសង្ឃឹមថាបងអាចដាស់នៅឬគល់ខាងវិញ្ញាណបានចោះដល់ពេលនោះពួកយើងនឹងធ្វើការប្រកួតគ្នាខ្ញុំពិតជាចង់ផ្ទះកំភ្លៀងបងវិញណាស់កាន់មកកាន់ភេងអាននៅនេះវិញក៏បានចុចទៅលើប៊ូតុងមួយនេះធម្មពលក៏បានសាយភាយរីឯខាងក្រៅពពកក៏ចាប់ផ្ដើមខ្មុះខ្មាញ់ពីពេញមេឃតង់លីឃើញចឹងក៏ចាប់ផ្ដើមលាន់មាត់ហើយនេះគឺជាធម្មពលនៃការត្រាស់ដឹងបងប្រុសពិតជាអាចដាស់ឡើងនៅឬក៏ខាងវិញ្ញាណបានមែនមិនថាតែតង់លីទេសម្បីតែអ្នកទាំងពីរនេះក៏ភ្ញាក់ផ្អើលបើកមាត់ធំៗដែរខណៈពេលនោះដែរទឹកជ្រោះនេះនៅសុកសុកក៏បានឈប់ធម្មពលទឹកកកមួយក៏បានហោះប្រទះសិនចុះឡើងចូលទៅក្នុងថ្ងាសឆៅកើធម្មពលក៏បានសាយភាយនៅលើមេឃមានចំហាយមាសមួយលេចចេញនៅចំកណ្ដាលពពកអមទៅដោយចំហាយរន្ទះសម្លេងព្រឹទ្ធាចារ្យម្នាក់ក៏បានបន្លឺឡើងការត្រាស់ដឹងលើកទី1ថៃយិងខៃយ័នអសរមួយផ្ទាំងក៏ផុសចេញអំពីពពកចូលទៅក្នុងខ្លួនឆៅកើធម្មពលក៏បន្តសាយភាយរត់ទៅខ្លាំងរីឯការត្រាស់ដឹងលើកទី2គឺជាលំហបញ្ច្រាស់អសរមួយផ្ទាំងទៀតក៏បានផុសឡើងការត្រាស់ដឹងលើកទី3សៀនគូទី4ប្រលឹងតកកទី5ក្រហើមនិក្រេទាំង9ទី6ជីងហៃភីងស៊ីនទី7ចំណោព្រះច័ន្ទចុងក្រោយទី8គឺជាធម្មពលឈីឆៅកើហើបន្តិចក៏ថាធម្មពលឋានសួគ៌អីទៅចេញមកប្រាប់តែប៉ុណ្្នឹងទេមែនទេព្រោះតែគាត់ដូចជាមិនមានអារម្មណ៍អ្វីតតែសោះតាមការនិយាយរបស់គេខ្ញុំមានការត្រាស់ដឹងដល់ទៅ8រាងកាយរបស់ខ្ញុំគួរតែត្រូវបានផ្លាស់ប្ដូរក៏ប៉ុន្តែនៅក្នុងខ្លួនខ្ញុំពេលនេះដូចជាមិនមានអារម្មណ៍ពីធម្មពលតើសោះតើវាយ៉ាងម៉េចឲ្យពិតប្រាកដទៅនៅម្ខាងទៀតពិតទៅយាយអូនក៏ថាទេពកសោបែបនេះបើប្រៀបធៀបជាមួយនឹងថ្នាក់ដឹកនាំនៃកាយដាវក៏មិនចាញ់គ្នានោះទេរីឯឆៅកើក៏ថាអាចទេគេក៏ហកខ្ញុំចង្អុលទៅលើមេឃវាសនារបស់ខ្ញុំគឺជាអ្នកកំណត់មិនមែនស្ថិតលើមាត់របស់ឯងទេធម្មពលឋានសួគ៌ទេពកសោទាំង8ស្អីទៅយើងមិនចូលចិត្តឯងឡើយតែខណៈពេលនោះដែរសម្លេងក៏នៅតែបន្តមកទៀតការត្រាស់ដឹងលើកទី9ថៃឈីលើកនេះក្រដាស់នៅទេពកសោជាច្រើនក៏បានផុសចេញមកវត្តសិនជុំវិញខ្លួនឆៅកើតង់លីឃើញចឹងក៏លន់មកទៀតហើយទេពកសោដល់ទៅ9ឯណោះទុកឲ្យពួកគេភ្ញាក់ផ្អើលសិនទៅកាត់មកកាន់ឆៅកើឯនេះវិញក៏បញ្ចេញនៅឱសថសម្អាតខួរឆ្អឹងមកធ្វើការចម្រាញ់រួចគាត់ក៏បន្តវឹកហាត់ប្រព័ន្ធក៏បានលេចចេញមកដើម្បីឲ្យឆៅកើចុចទម្លុះទៅដល់កម្រិតទី10ឆៅកើក៏ថា10ឆ្នាំហើយទីបំផុតខ្ញុំអាចទម្លុះកម្រិតបានហើយរួចក៏ចុចយល់ព្រមធម្មពលក៏បានសាយភាយម្ដងទៀតតង់លីដែលនៅខាងក្រៅក៏ចាប់ផ្ដើមលន់មកទៀតនេះគឺជាឋានសួគ៌ទី1ទី2ទី3ទី4ទី5ត្រឹមតែមួយផ្លែតគាត់អាចទម្លុះបាន5លំដាប់យូរយារនៅម្ខាងទៀតក៏ភ្ញាក់ផ្អើលដូចគ្នាអប៉ែនេះជាវិស័យប្រភេទអ្វីទៅត្រឹមតែមួយផ្លែតអាចទម្លុះដល់លំដាប់ឋានសួគ៌ទី5 80ម៉ោងក្រោយឆៅកើក៏បានបញ្ចប់នៅការវឹកហាត់សៀវឈូក៏បានរត់មកសរសើរលោកគ្រូពូពិតជាអស្ចារ្យណាស់ឆៅកើអង្អែក្បាលសៀវឈូបដាក៏គិតមិនដើរទីបំផុតខ្ញុំមានធម្មពលខាងវិញ្ញាណនៅក្នុងខ្លួនហើយនេះគឺជាដំណាក់កាលដំបូងក្នុងការឆ្ពោះទៅក្នុងមេគានៃការវឹកហាត់ស្របពេលនោះយូយាក៏បានបង្ហាញខ្លួនសួរបងប្រុសតែចាំពាក្យសន្យារបស់ពួកយើងទេបងធ្លាប់ប្រាប់ថានៅពេលដែលបងអាចទម្លុះអាណាចក្របានហើយនឹងប្រយុទ្ធជាមួយនឹងខ្ញុំតែព្រឹទ្ធាយាយអូនក៏បានចុះមកប្រាប់អាល្អិតកុំបញ្ញាពេកអីឃើញចឹងតុងលីក៏បានគ្រប់អ្នកមីងព្រោះនាងគឺជាបងស្រីឈៀងវ៉ាន់ដែលត្រូវជាម្ដាយតុងលីចំណែកឯយូយាគេពិតជាអន្តរសាសចង់ប្រកួតជាមួយនឹងឆៅកើខ្លាំងណាស់ហើយគេក៏នឹងបង្ក្រាបអាណាចក្ររបស់គេឲ្យស្ថិតនៅកម្រិតទី1លំដាប់ទី5ដោយទៅនឹងឆៅកើដែររីឯអ្នកមីងនីងគាត់ក៏ចង់ឃើញធម្មពលរបស់ឆៅកើដែរដល់បែបនេះឆៅកើក៏បានយកព្រមបន្ទាប់មកអ្នកទាំងពីរក៏រៀបចំធ្វើការប្រកួតជាមួយនឹងគ្នាយូយាក៏ឲ្យបងជីដូនមួយចាំទទួលទៅនិយាយរួចក៏ស្ទើរទៅកាន់ឆៅកើតែឆៅកើក៏អាចទប់ទល់យ៉ាងងាយស្រួលយូយាកាប់បណ្ដាលក៏ស្ទើរទៅកាន់គាត់មិនបានជាបណ្ដោះដាវអញ្ចឹងបងជីដូនមួយថ្ងៃនេះខ្ញុំនឹងធ្វើឲ្យបងដកដាវចេញមកឲ្យបាននិយាយមិនតាន់ចប់ផងក៏ត្រូវបានឆៅកើវាយឲ្យខ្ទាតគេក៏កាន់តែមួម៉ៅហើយលូឆៅកើបងកំពុងតែមើលងាយខ្ញុំមែនទេសមត្ថភាពរបស់ខ្ញុំមិនស័ក្តិសមឲ្យបងដកដាវទេឬស្រែកយ៉ាងខ្លាំងឲ្យឆៅកើដកដាវមកឆៅកើដកដង្ហើមធំបន្តិចក៏តបទៅវិញខ្ញុំមិនដកដាវព្រោះតែខ្ញុំគិតដល់ឯងបើខ្ញុំដកដាវមកនោះឯងស្លាប់ជាមិនខានលឿនចឹងយូរក៏ចាប់ផ្ដើមលេងមែនតែនហើយបញ្ចេញនូវធម្មពលទៅកាន់ដាវរួចក៏លើកឡើងទៅខាងលើធ្វើការស្រូបយកធម្មពលនៅជុំវិញទីនេះកាលណាពេលនោះក៏មានផ្កាឈូកមួយបានផុសចេញពីក្រោយខ្នងគេឃើញបែបនេះយូរក៏ដឹងហើយថាគាត់បានយល់ពីចេតនាដាវបាត់ទៅហើយតែអ្នកមីងនីងក៏បានប្រាប់ថានេះគ្រាន់តែមានរូបរាងស្តីបន្តិចប៉ុណ្ណោះតែមិនថាយ៉ាងណាគេនៅក្មេងប៉ុណ្នេះអាចឈានទៅដល់កម្រិតទី3ថែមទាំងអាចយល់អំពីចេតនាដាវបានខ្លះនេះក៏អាចហៅបានថាជាទេពកោសល្យមួយរូបដែរសៀវឈូមិនយល់ក៏សួរអ្នកគ្រូតើចេតនាដាវគឺជាអ្វីតង់លីក៏បានប្រាប់ថាចេតនាដាវគឺជាចិត្តនឹងដាវរួមតែមួយអ្នកវឹកហាត់គុណដាវដែលបានឈានដល់កម្រិតនេះនឹងអាចបញ្ចេញនូវអំណាចអរូបីជាច្រើននៅថ្ងៃអនាគតឯងប្រកាសជាយល់ជាមិនខានដែលឡៃយូយេណែវិញក្រោយពីប្រមូលធម្មពលអស់រយៈពេលយ៉ាងយូរក៏បាននិយាយទៅកាន់ឆៅកើថ្ងៃនេះខ្ញុំមិនខ្វល់ថាបងចង់ដកដាវឬក៏អត់ទេប៉ុន្តែខ្ញុំគ្រាន់តែចង់រំលឹកចេតនាដាវរបស់ខ្ញុំមួយនេះគឺជាស្និតដាវដ៏ខ្លាំងបំផុតរបស់ខ្ញុំហើយដែលឡៃឆៅកើវិញក៏ទទួលរងនូវសម្ពាធនៃចេតនាដាវនេះដែរគាត់ក៏ទទួលស្គាល់ថាចេតនាដាវនេះពិតជាខ្លាំងមែនយូយេក៏បន្ត
បងគួរតែដឹងហើយអំពីកម្លេតរបស់ពួកយើងទាំងពីរនិយាយរួចចំហាយដៃជាច្រើនក៏បានហោះទៅរកឆៅកើបន្តិចម្ដងគេក៏បានគិតនៅក្នុងចិត្តឲ្យបងជីដូនមួយឆាប់បោះបង់ទៅរីឯអ្នកមីងនីងគាត់ក៏បានត្រៀមធម្មពលដើម្បីជួយកាន់មកកាន់ឆៅកើនេះវិញក៏ត្រូវបានស្ទាប់ផ្កាឈូកដែលជាចេតនាដើររបស់យូយារុំព័ទ្ធគាត់ចិត្តតុងលីបារម្ភក៏បានប្រាប់បងប្រុសឲ្យប្រយ័ត្នខ្លួនផងភ្លាមស្រាប់តែជុំវិញទីនេះមានការប្រែប្រួលឆៅកើក៏មើលទៅកាន់ប្រពន្ធរបស់គាត់តែផ្សាប់អើព្រោះតែដើម្បីឲ្យគាត់ឈានទៅដល់កម្រិតទី1នៃចេតនាដើរនោះត្រូវតែចំណាយបន្ទុកបទពិសោធន៍ដល់តែមួយសែនណោះក៏ប៉ុន្តែនេះក៏ពិតជាមានតម្លៃនិយាយរួចក៏ប៉ះទៅលើផ្កាឈូកមួយនេះដើម្បីទទួលបាននូវចេតនាដើរកាន់មកកាន់ខាងក្រៅឯនេះវិញចេតនាដើររបស់យូយាក៏ត្រូវបានបំផ្លាញតុងលីក៏មានការសប្បាយចិត្តបងប្រុសក៏យល់ពីចេតនាដើរដែររីឯអ្នកមីងនីងក៏គិតក្នុងចិត្តឆៅកើអើយឆៅកើឯនឹងផ្ដល់ការផ្សាប់អាវបានដងទៀតមកដល់មីងដែលឡែយូយានេះវិញកុំសឹកចិត្តនោះឡើយស្ទុះទៅកាប់ឆៅកើតែក៏ត្រូវបានគាត់ប្រើតែម្រាមពីរប៉ុណ្ណោះដើម្បីទប់ទល់ព្យាយាមកាប់បន្តតែលទ្ធផលក៏នៅតែដដែលថែមទាំងត្រូវបានគាត់ប្រើម្រាមពីរចាប់ដាវជាប់បន្ទាប់មកក៏យកគល់ដាវបុកក្បាលពោះគេធ្វើឲ្យគេខ្ទាតយ៉ាងឆ្ងាយឆៅកើក៏ថាឯងចាញ់ហើយរីឯយូយាក៏ចាប់ផ្ដើមពិបាកចិត្តម្ដងទៀតហើយមិនបានជាខ្ញុំតែងតែចាញ់គាត់អញ្ចឹងរួចក៏នឹកទៅដល់អតីតកាលមិនថាលើកណាក៏ត្រូវបានឆៅកើវាយរហូតបាត់ថែមទៀតថានឹងយកឈ្នះឆៅកើឲ្យបានតែលទ្ធផលក៏នៅតែដដែលកាន់មកកាន់បច្ចុប្បន្នវិញក៏ទទួលស្គាល់បរាជ័យរួចក៏សួរឆៅកើតាំងពីពេលណាដែលគេយល់អំពីចេតនាដើរឆៅកើក៏លើកនៅដៃមួយយូយាក៏សួរថាមួយខែមុនមែនទេឆៅកើក៏ប្រាប់ខ្ញុំបានយល់តាំងពីខ្ញុំកាន់ដៃលើកដំបូងលើចឹងតុងលីក៏ប្រាប់សៀវឈូអំណូតអួតអាងនេះឯងមិនត្រូវរៀនអំពីលោកគ្រូពូនោះឡើយរីឯអ្នកមីងនីងគាត់ក៏សប្បាយចិត្តព្រោះតែពួកគេទាំងពីរចាប់ផ្ដើមចុះសម្រុងនឹងគ្នាហើយដែលឡែយូយាក៏បានដើរមកយកដាវទាំងស្ងួតស្ងាត់រួចក៏រត់ចេញយ៉ាងលឿនអ្នកមីងនីងក៏បានដើរមកសរសើរឆៅកើថាពិតជាធ្វើបានល្អណាស់ក៏ប៉ុន្តែដើមឈើឡើងកាន់តែខ្ពស់ខ្យល់បក់កាន់តែខ្លាំងខ្ញុំសង្ឃឹមថាឯងនឹងយល់រឿងមួយនេះឆៅកើក៏បានងក់ក្បាលដល់បែបនេះគាត់ក៏ចាស់ចេញហើយក៏បានរំលឹកប្រាប់ថានាងនឹងមកលេងនិកាយមកឆាប់នេះក្រោយពីគាត់ទៅបាត់តឹងលេក៏មកសរសើរបងប្រុសមនុស្សស្មានទេថាបងបានយល់អំពីចេតនាដែរបងប្រុសជួយបង្រៀនខ្ញុំផងឆៅកើក៏បានប្រាប់អ្នកទាំងពីរតោះយើងត្រឡប់ទៅនិកាយវិញក្នុងរយៈពេល2-3ថ្ងៃទៀតខ្ញុំនឹងបង្រៀនអ្នកដោយផ្ទាល់បន្ទាប់មកសាច់រឿងក៏បានកាប់មកដល់ពេលយប់ក្រោយពីអ្នកទាំងពីរបានសម្រាកបាត់ឆៅកើក៏លួចចេញពីផ្ទះរត់ចូលទៅក្នុងព្រៃតែម្នាក់ឯងបន្ទាប់ពីធ្វើដំណើរអស់រយៈពេលយ៉ាងយូរឆៅកើក៏បានដើរមកដល់ភ្នូរចំណាស់មួយគាត់ក៏បានគោះហៅនៅនរណាម្នាក់ចំហាយពណ៌សមួយក៏បានផុសចេញអំពីភ្នូរឆៅកើក៏បាននិយាយថាពេលនេះគាត់ទម្លុះដល់កម្រិតទី1លំដាប់ទី5ហើយពេលនេះពាក្យសន្យារបស់ពួកយើងទាំងពីរក៏ដល់ពេលដែលត្រូវបំពេញដែររួចក៏យកមកចូលចាក់ដៃបង្ហូរឈាមមួយដំណាក់មកឈាមនេះក៏បានអណ្ដែតបន្តិចម្ដងចូលទៅក្នុងធម្មពលពណ៌សនោះរលាយបាត់ដំណើរការនេះឆៅកើក៏មានការឈឺចាប់ប្រាប់គាត់ឲ្យបកគោនៅបច្ចេកទេសនៅលឿនមកស្របពេលនោះបច្ចេកទេសពណ៌ស្វាយមួយក៏បានចេញមកប្រព័ន្ធក៏បានអបអរសាទរដែលទទួលបាននៅបច្ចេកទេសពណ៌ស្វាយដែលនេះគឺជាការវឹកហាត់ធម្មពលឈីឆៅកើក៏និយាយតែម្នាក់ឯងថានេះគឺជាផ្នែកទី2នៃបច្ចេកទេសវឹកហាត់ធម្មពលឈីហើយវាគ្រាន់តែជាបច្ចេកទេសកម្រិតទាបប៉ុណ្ណោះតែក៏ងើឆ្ងល់ពេលដែលខ្ញុំបានឈានដល់កម្រិត2លំដាប់ទី3នោះវាអាចឡើងទៅកម្រិតខ្ពស់បានទេបន្ទាប់មកក៏យកបច្ចេកទេសនេះដាក់ចូលទៅក្នុងខ្លួនធ្វើការអង្គុយវឹកហាត់ធម្មពលមកពីគ្រប់ទិសទីក៏ត្រូវបានឆៅកើស្រូបចូលទៅក្នុងខ្លួនឆៅកើគាត់ក៏សប្បាយចិត្តបច្ចេកទេសពណ៌ស្វាយនេះមិនអន់ទេត្រឹមតែមួយផ្លែតគាត់ទទួលបានបន្ទុកបទពិសោធន៍រាប់ម៉ឺនឯណោះរួចក៏រំលឹកទៅដល់ព្រះរាជាដែលនៅក្នុងភ្នូរនេះគាត់គឺជាថ្នាក់ដឹកនាំនៅក្នុងនិកាយម៉ូនេះដែរគាត់បានរស់នៅទីនេះអស់ច្រើនចំនួនមកហើយប៉ុន្តែមិនថាយ៉ាងណាគាត់មិនព្រមបង្ហាញរូបរាងកាយពិតមកឲ្យខ្ញុំឃើញសោះតែមិនអីទេចិត្តភ្លឺហើយលោកចូលទៅសម្រាប់ក្នុងមឈូសវិញទៅបន្ទាប់មកសាច់រឿងក៏បានកាត់មកដល់ទីតាំងមួយកន្លែងដ៏ក្រហមឆ្អិនឆៅសិស្សខាងក្នុងរបស់និកាយដើមមួយក្រុមក៏ត្រូវបានមនុស្សម្នាក់សម្លាប់ឈិនសៀវដែលនៅក្រោយគេនេះក៏មិនរួចខ្លួនត្រូវបានព្រះរាជាម្នាក់នេះច្របាច់ក្បាលស្រែកដោយការឈឺចាប់កាន់មកកាន់និកាយម៉ូនេះវិញតុងលីកំពុងតែដើរទាំងសប្បាយចិត្តនាងគឺបរិនយោត្រីពីរនេះទៅធ្វើម្ហូបឲ្យឆៅកើជារង្វាន់ដែលគាត់បានទម្លុះកម្រិតតុងលីដើរម្ដងក៏បានឃើញឆៅកើកំពុងតែបង្រៀនក្មេងឲ្យខូចថែមទាំងសោកយ៉ាងសប្បាយចិត្តទៀតស្របពេលហ្នឹងសាច់រឿងរបស់យើងក៏បានមកដល់ទីបញ្ចប់ដូចគ្នាបន្ទាប់ពីវគ្គមុនតុងលីមុំមកយ៉ាងខ្លាំងស្ដីឲ្យសៀវឈូមិនបានជាមកស្ដាប់សម្ដីនាងចឹងនាងប្រាប់ហើយថាកុំឲ្យរៀនអំពីគាត់តែសៀវឈូពេលនេះត្រូវបានឆៅកើបង្រៀនឲ្យខូចទៅហើយឃើញចឹងនាងក៏អស់អីនិយាយឆៅកើក៏សួរនាងតើមានរឿងអ្វីកើតឡើងនាងក៏បានរំលឹកប្រាប់ថាថ្ងៃនេះគឺជាថ្ងៃដែលនិកាយដើរយកធនធានវឹកហាត់មកឲ្យពួកយើងឆ្លៀតនៅឱកាសនេះខ្ញុំក៏ចង់ទីយកអត្ថប្រយោជន៍ពីអពរស្វាយសំនៅអសត់ថ្នាំមួយចំនួនដើម្បីជំរុញនឹងការវឹកហាត់របស់សៀវឈូជាធម្មតាមនុស្សដែលមកពីនិកាយដើរនឹងមកដល់ពេលព្រឹកប៉ុន្តែឥឡូវនេះថ្ងៃត្រង់ទៅហើយស្របពេលនឹងដែរក៏មានមនុស្សបានស្រែកហៅត្រាក់ដឹកនាំនិកាយមកក្លែងមកខាងក្រៅតាមពិតទៅគឺជាសិស្សនៅក្នុងនិកាយដើរឈិនសៀវតែនៅភាគមុនយើងបានដឹងស្រាប់ហើយឈិនសៀវត្រូវបានគេសម្លាប់បាត់ហើយក្រែមិនតិចហើយក៏ថាសុំទោសខ្ញុំទៅតែ
មកដល់ទេប៉ុន្តែឃើញពួកឯងចេញមកទទួលខ្ញុំបែបនេះពិតជាមានសិលធម៌ល្អមែនលឿនចឹងឆោកើក៏លន់មាត់ហើយចុះមកឥឡូវអ្នកនេះមកពីណាទៅជឿជាក់ជាងខ្ញុំទៀតឈិនសៀវក៏បានណែនាំឈ្មោះព្រមទាំងប្រាប់ថាគេជាសិស្សខាងក្នុងនៃនិកាយដែរឆោកើក៏ណែនាំខ្លួនទៅវិញព្រមទាំងប្រាប់ថាគាត់ជាថ្នាក់ដឹកនាំនិកាយមកនៅពេលបច្ចុប្បន្នលឿនចឹងក៏ចាប់ផ្ដើមប៊ូលូតែម្ដងស្អីគេថ្នាក់ដឹកនាំនិកាយមកស្ថិតនៅត្រឹមតែកម្រិតទី1លំដាប់ឋានសួគ៌ទី5ទេឆោកើក្រហមបន្តិចក៏ប្រាប់គេកូនសិស្សម្នាក់នេះខ្ញុំណែនាំឲ្យឯងប្រយ័ត្នពីសម្ដីបន្តិចទៅបើទោះបីជាឯងជាសិស្សខាងក្នុងក៏នៅតែជាសិស្សដដែលទេលឿនចឹងគេក៏បានចុះមកខាងក្រោមធ្វើការភ័យទោសឆោកើក៏មិនប្រកាន់ប្រាប់ថាបញ្ហានេះមកចប់ត្រឹមនឹងចោះហើយខ្ញុំក៏មិនបន្ទោសឯងដែរមកយឺតរួចក៏ទាមទារនៅធនធានវឹកហាត់របស់គាត់ឈិនសៀវក៏បានប្រាប់ថ្នាក់ដឹកនាំថាធនធានដែលនិកាយដាវបានឲ្យយកមកនោះក៏ត្រូវបានអ្នកវឹកហាត់ធម្មពលបិសាចយកទៅហើយគ្រាន់តែលើបែបនេះឆោកើក៏បានក្តាប់ដៃយ៉ាងណែនដើរចូលទៅសួរទៅកាន់គេបិសាចមែនទេតើពួកវានៅឯណាឈិនសៀវចាប់ផ្ដើមភ្ញាក់ផ្អើលហើយចេតនាសម្រាប់មួយនេះពិតជាមិនធម្មតាទេឬមួយក៏គាត់មិនមែនស្ថិតនៅកម្រិតទី1ស្ទប់ទី5ទេឆោកើក៏សួរគេម្ដងទៀតឈិនសៀវក៏បានប្រាប់ហើយថាគេបានជួបបិសាចនៅក្នុងព្រៃភ្លើងធម្មពលរបស់គេស្ថិតនៅកម្រិតទី2ដំណាក់កាលដំបូងរីឯនៅក្បែរខ្លួនពួកគេក៏មាននៅសត្វបិសាចជាច្រើនខ្ញុំបានប្រយុទ្ធជាមួយនឹងពួកគេអស់ជាច្រើនស្នៀតរហូតធ្វើឲ្យខ្ញុំមានរបួសនៅពេលដែលខ្ញុំរត់គេចនោះចិញ្ចៀនដែលផ្ទុកនៅធនធានទាំងអស់ក៏ត្រូវពួកវាដណ្ដើមបានលើពីនឹងទៅទៀតនៅលើខ្លួនខ្ញុំក៏ពោពេញទៅដោយរបួសហើយខ្ញុំមកទីនេះក៏ចង់ផ្ដោតដំណើរទៅដល់លោករួចក៏ត្រឡប់ទៅនិកាយដើរវិញប្រមូលផ្ដុំនៅសិស្សទាំងអស់ទៅសម្លាប់ពួកគេឆៅកើហើបន្តិចហើយក៏ថាហ៊ានយករបស់ពីនិកាយរបស់យើងផងឯងក៏មិនអាចរួចបានទេលើអញ្ចឹងឈិនសៀវខ្លាញ់ៗនេះក៏ចាប់ផ្ដើមញញឹមដោយភាពជឿជាក់ហើយបន្តមកឈិនសៀវក៏បាននាំឆៅកើដើរមកដល់ព្រៃភ្លើងឈិនសៀវគេក៏ដើរបណ្ដាមើលទៅកាន់ត្រីនិស្ស័យរបស់គេបណ្ដារីឯឆៅកើគាត់ធ្វើដោយធម្មតាឈិនសៀវក៏បានរំលឹកឆៅកើថាកុំឲ្យធ្វើប្រហែសអីអ្នកដែលវឹកហាត់ធម្មពលបិសាចចលនារបស់ពួកគេពិតជាចម្លែកណាស់តែឆៅកើក៏នៅតែមិនខ្វល់ប្រាប់ឲ្យគេឈប់សម្ដែងទៀតទៅឯងបានសម្លាប់ពួកគេនៅទីនេះមែនទេស្របពេលនោះដែរក៏ស្អាតតែមានសត្វល្អិតមួយបានវាចេញពីភ្នែកឈិនសៀវសម្លេងបិសាចម្នាក់នោះក៏និយាយមកហើយថាថ្នាក់ដឹកនាំលូពិតជាមានប្រាជ្ញាខ្ពស់មែនប៉ុន្តែដឹងនៅពេលនេះគឺយឺតពេលហើយខ្ញុំមិនហ៊ានវាយប្រហារឯងនៅក្នុងនិកាយមកក៏ដោយសារតែធម្មពលវឹកហាត់របស់ឯងគឺពិតជាចម្លែកតែនៅទីនេះពោពេញទៅដោយសត្វអសិរពិសជាច្រើនទោះបីមនុស្សស្ថិតនៅកម្រិតចម្រាញ់ព្រលឹងក៏មិនអាចរត់គេចបានដែរចំណែកឯអ្នកដែលស្ថិតនៅកម្រិតទី3វិញមានឱកាសតិចតួចណាស់ដែលអាចរស់រានមានជីវិតតែឆៅកើក៏នៅតែមិនខ្វល់សួរគេឯងមានកម្រងនាំខ្ញុំចុះពីលើភ្នំដើម្បីសម្លាប់ខ្ញុំមែនទេកញ្ចាស់បិសាចក៏បានរំលឹកប្រាប់ថាពីដំបូងឡើយគេចង់យករាងកាយឈិនសៀវទៅថ្វាយលោកម្ចាស់របស់គេតែក្រោយពីបានឃើញសៀវឈូទើបគេដឹងថានេះគឺជារាងកាយដ៏ទេវភាពដូច្នេះក៏បំណងធំរបស់គេនោះគឺយករាងកាយសៀវឈូទៅថ្វាយលោកម្ចាស់របស់គេនៅក្នុងពិធីបុណ្យឥឡូវនេះខ្ញុំបានបញ្ឆោតឯមកដល់ទីនេះហើយនៅក្នុងនិកាយមកមានតែក្មេងស្រីទន់ខ្សោយម្នាក់ប៉ុណ្ណោះពេលនេះប្រហែលជាកូនចៅរបស់យើងចាប់នាងបានបាត់ហើយលឿនចឹងឆៅកើក៏ញញឹមអូអញគិតថានាងក្មេងស្រីទន់ខ្សោយឬកាន់មកក្នុងនិកាយឯនេះវិញតងលីក៏បានប្រឈមមុខជាមួយនឹងបិសាចម្នាក់គេក៏ចង់ស្ទើរមកចាប់តងលីតែរាងកាយដ៏ល្វត់រវន់របស់នាងមិនអាចឲ្យគេចាប់បានទេលេខសោឆ្អែតហើយក៏ដកដាវចេញពីឆ័ត្រកាត់ផ្ដាច់បំពង់កគេស្លាប់ភ្លាមដែលឆៅកើឯនេះវិញក៏និយាយទៅកាន់កញ្ចាស់ខ្មោចសោកស្ដាយណាស់ដែលតាចាស់ឯងមើលមិនឃើញកម្រិតវឹកហាត់របស់នាងលឿនចឹងក៏ចាប់ផ្ដើមមុំមកក្តៅក្រហាយហើយប្រមូលផ្ដុំនៅធម្មពលរួចក៏បញ្ជានៅសត្វពើទាំងអស់នេះវាផាឆៅកើតែរាងកាយឆៅកើសត្វពើទាំងអស់នេះមិនអាចធ្វើអ្វីបានទេកញ្ចាស់ខ្មោចក៏ថាចាប់តាំងពីឯងចូលទឹកដីរបស់យើងហើយមិនចាំបាច់ប្រឹងរត់គេចទេរងចាំស្លាប់តាមសម្រួលទៅស្របពេលនឹងដែរសត្វខ្លាធំពីរក៏បានលេចចេញមកមិនចាំយូរក៏សម្រុកទៅខាងឆៅកើតែក៏ត្រូវបានឆៅកើចាប់កន្ទុយជាប់បោកយ៉ាងខ្លាំងកញ្ចាស់ខ្មោចឃើញចឹងក៏ចាប់ផ្ដើមបើកភ្នែកធំហើយរួចក៏បញ្ចេញនៅមេរោងមួយមកប្រែក្លាទៅជាធំស្ទុះទៅត្របាក់ឆៅកើតែត្រឹមសម្បត្តិកូនមេរោងនេះឆៅកើបើកតែភ្នែកបន្តិចចេតនាដៅរបស់គាត់ក៏បានសម្លាប់ទាំងមេរោងទាំងម្ចាស់ស្លាប់បាត់ទៅគាត់ក៏បានឆាយខ្លួនវិស័យកញ្ចាស់រកឃើញនៅចិញ្ចៀនដែលបានផ្ទុកនៅធនធានទាំងអស់យកវាត្រឡប់មកវិញបន្ទាប់មកឆៅកើក៏បានរៀបរាប់នៅរឿងទាំងអស់ប្រាប់ទៅកាន់អ្នកមីងយីងព្រមទាំងយកនៅរបស់មួយទៅឲ្យអ្នកមីងយីងមើលគាត់ក៏ដឹងហើយថានេះគឺជាត្រាព្រះច័ន្ទពណ៌ស្វាយរួចក៏បានរំលឹកទៅកាន់សាកសពពួកបិសាចទាំងអស់នោះតាមការពិនិត្យរបស់នាងពួកគេប្រហែលជាមានទំនាក់ទំនងជាមួយនឹងបិសាចដែលបានសម្លាប់ឪពុកម្ដាយឆៅកើតងលីក៏ងើយឆ្ងល់តើបិសាចពួកវាកំពុងតែមានកម្រងអ្វីទៅថ្ងៃនេះពួកគេបានវាយប្រហារទៅកាន់និកាយដាវតាមអ្វីដែលខ្ញុំគិតពួកគេកំពុងតែស្ថិតនៅតំបន់មួយចំនួននៅក្នុងទីក្រុងឈីងចៅនេះហើយអ្នកមីងយីងក៏បានប្រាប់ថាមួយទសវត្សរ៍មកនេះនាងព្យាយាមស្វែងរកពពួកបិសាចប៉ុន្តែពួកវាបាត់ខ្លួនដោយមិនមានដានទាត់តែសោះលើកនេះខ្ញុំនឹងត្រឡប់ទៅនិកាយដាវវិញប្រាប់រឿងទាំងអស់ទៅកាន់ថ្នាក់ដឹកនាំរួចពួកយើងនឹងសម្លាប់ផ្ដាច់ពូជពួកបិសាចទាំងអស់ឆៅកើក៏ស្បាត់ដូចគ្នាថាខ្ញុំនឹងតង់លីនឹងសងសឹកឲ្យឪពុកម្ដាយជាមិនខានអ្នកមីងនីងក៏បានរំលឹកបើពួកគេដឹងនោះពួកគេប្រកាសជាសប្បាយចិត្តណាស់ហើយពេលនេះក៏នឹងយកសាកសពឈិនសៀវទៅនិកាយវិញហើយក៏ប្រាប់ពួកគេឲ្យប្រយ័ត្នខ្លួនផងអ្នកទាំងពីរក៏បានធ្វើការគ្រប់ទៅកាន់អ្នកមីងយីងដែលបែបនេះនាងយីងក៏បានចាកចេញបន្ទាប់មកសាច់រឿងក៏បានកាត់មកឆៅកើកំពុងតែផឹកម្នាក់ឯងនៅក្បែរភ្នូបុព្វបុរស10ឆ្នាំមកហើយទីបំផុតព
ពួកបិសាចបានបង្ហាញខ្លួនហើយពុកម៉ែខ្ញុំស្បត់ថានឹងសម្លាប់ពួកបិសាចដើម្បីសងសឹកឲ្យអ្នកទាំងពីរឲ្យបានស្របពេលនោះដែរធម្មពលបុព្វបុរសក៏បញ្ចូលនៅអ្វីម្យ៉ាងចូលទៅក្នុងខ្លួនឆៅកើរួចក៏បានបញ្ចេញនៅផែនទីមួយមកបន្ទាប់មកសាច់រឿងក៏បានកាត់មកក្នុងទីក្រុងឆុងចៅមនុស្សម្នាជាច្រើនក៏បាននិយាយតាក់ទងជាមួយនឹងនិកាយដើររួមទាំងនិកាយផ្សេងទៀតបានរួបរวมគ្នាបង្កើតនៅសម្ព័ន្ធមួយដែលសម្ព័ន្ធនោះគឺជាសម្ព័ន្ធកម្ចាត់បិសាចពួកគេបានជ្រើសរើសមនុស្សមានទេពកោសល្យជាច្រើនដែលមកពីគ្រប់ទិសទីហើយក៏មាននិកាយធំច្រើនណាស់ដែលបានចូលរួមហើយពេលនេះអ្នកទាំងបីក៏បានធ្វើការមកចុះឈ្មោះនៅទីនេះដែរតងលីងើឆ្ងល់ក៏សួរបងប្រុសមិនបានជាយើងមិនទៅស្វែងរកពួកបិសាចដោយខ្លួនឯងទៅមិនបានមកត្រូវចុះឈ្មោះទីនេះឆៅកើសោតមកទៅក៏តទៅវិញថាឈិងចៅធំណាស់ពួកយើងទាំងពីរមិនអាចស្វែងរកវាឃើញទេតែបើពួកយើងអាចចូលរួមជាមួយនឹងសម្ព័ន្ធកម្ចាត់បិសាចបាននោះយើងនឹងទទួលបានព័ត៌មានឆាប់និងអាចសម្លាប់ពួកវាដ៏ងាយស្រួលមិនត្រឹមតែប៉ុណ្ណេះក៏មានធនធានសម្រាប់ហ្វឹកហាត់ដែរបន្ទាប់មកអ្នកទាំងបីក៏បានដើរមកដល់កន្លែងចុះឈ្មោះនៅទីនេះមានមនុស្សច្រើនណាស់ដែលបានមកចូលរួមតងលីក៏សរសើរថាអ្នកហ្វឹកហាត់ទាំងអស់នេះពិតជាមានចិត្តសប្បុរសណាស់ដែលមានចិត្តចង់សម្លាប់បិសាចតែកន្លែងទៅក៏សត្វបាត់ឆៅកើពេលនេះគាត់ក៏កំពុងតែចុះឈ្មោះគាត់ក៏បានណែនាំខ្លួនលោកឆៅកើមកពីនិកាយម៉ូតែព្រឹទ្ធាចារ្យម្នាក់នេះនិកាយម៉ូមិនដែលលើទេរួចក៏សួរព្រឹទ្ធាចារ្យនៅក្បែរតើគាត់ស្គាល់ដែរឬអត់លឿនចឹងគាត់ក៏បានដកយកនៅបញ្ជីមួយមកបញ្ជីទូចសោះដកមកលំវែងណានៃក្រោយពីគាត់បានពិនិត្យអស់មួយសន្ទុះនោះក៏បានរកឃើញហើយថ្នាក់ដឹកនាំនិកាយនេះគឺជាលោកឆៅកើនៅក្នុងនិកាយមានមនុស្ស2នាក់ប៉ុណ្ណោះព្រឹទ្ធាចារ្យជាអ្នកកត់ឈ្មោះនេះក៏បានប្រាប់ឆៅកើថាគាត់ពិតជាសរសើរដែលគេមានចិត្តចង់សម្លាប់បិសាចប៉ុន្តែដើម្បីចូលរួមសម្ព័ន្ធបានយ៉ាងហោចណាស់ក៏ត្រូវមានមនុស្ស6នាក់ដែរតាមអ្វីដែលកត់ត្រានៅក្នុងបញ្ជីនោះនិកាយម៉ូមានតែ2នាក់ប៉ុណ្ណោះលឿនចឹងឆៅកើក៏មួម៉ៅទះតុកផាំងសួររបស់យ៉ណាជាអ្នករៀបចំលក្ខខណ្ឌនេះគាត់ក៏បានប្រាប់ថាការសម្រេចចិត្តនេះត្រូវបានរៀបចំដោយព្រឹទ្ធាចារ្យជាន់ខ្ពស់ជាច្រើនដែលមកពីនិកាយផ្សេងៗហើយពួកគាត់ធ្វើនេះក៏គិតដល់សុវត្ថិភាពសមាជិកសម្ព័ន្ធដែរព្រោះគាត់សួរនិកាយរបស់គេមិនបានជាមានមនុស្សតិចម្លេះឬមួយក៏និកាយនេះរងនឹងការបំផ្លិចបំផ្លាញភ្លាមនឹងដែរអពេនេះក៏ប្រាប់ព្រឹទ្ធាចារ្យឈប់ខ្ជិះខ្ជាយពេលវេលាជាមួយនឹងអពេនឹងទៀតទៅលឿនចឹងព្រឹទ្ធាចារ្យក៏យល់ស្របប្រាប់ឲ្យអ្នកកត់ឈ្មោះអ្នកដែលអាចទុកចិត្តបានសិនទៅឆៅកើក៏រាំងមុំម៉ៅប្រាប់ឲ្យអ្នកទាំងពីរតោះទៅដើរចេញបានបន្តិចក៏បានបែរមកប្រាប់ព្រឹទ្ធាចារ្យវិញថានិកាយមកមិនមែនមានមនុស្ស2នាក់ទេគឺ3នាក់បន្ទាប់មកសាររឿងក៏បានកាត់មកដល់ពេលល្ងាចពួកគេក៏ចាប់ផ្ដើមអត់សង្ឃឹមហើយព្រោះតែមិនមានមនុស្សដើម្បីចូលរួមជាមួយឆៅកើក៏នៅតែមុំម៉ៅមិនបានជាពួកគេហ៊ានមើលងាយមកកាន់និកាយរបស់យើងម្លេះតងលីក៏បានផ្ដល់កំណត់ឲ្យបងប្រុសស្វែងរកសិស្សបន្តទៀតទៅស្របពេលនឹងដែរសៀវនាងក៏បានឃ្លានគ្រាន់តែប្រាប់អ្នកទាំងពីរមិនទាន់ផុតពីមាត់ផងក៏មានអ្នកលក់នំប៉័ងហុយមកបាត់ហើយ80ម៉ោងក្រោយអ្នកទាំងបីក៏បានញ៉ាំឆ្អែតគណៈពេលដែលពួកគេកំពុងតែជជែកគ្នាលេងនោះក៏បានឮសំឡេងបុរសម្នាក់កំពុងតែបង្ខំទៅកាន់កញ្ញាម្នាក់នេះនារីម្នាក់ទៀតក៏បានប្រាប់នាងកុំឲ្យរឿងរ៉ូវពេកអីតែនាងមិនដឹងទេថាគាត់គឺជាអ្នកណាគេគឺជាលោកម្ចាស់តូចមឹងមកពីនិកាយស៊ូយាគាត់បានចាប់អារម្មណ៍ទៅកាន់នាងនេះគឺជាសំណាងរបស់នាងហើយអាចារ្យនោះនិយាយច្រើនពេកនោះគេក៏ចាប់កញ្ឆក់លូពីងមកធ្វើឲ្យនាងរស់ពិនពីលើដៃបោះនៅថងប្រាក់ឲ្យនាងហើយក៏ចង់យកលូពីងទៅកំដរគេគណៈពេលដែលគេបង្រងនឹងលូកលាន់ទៅកាន់នាងហើយនោះក៏ស្រាប់តែឆៅកើបានបង្ហាញខ្លួនចាប់កាច់ដៃរបស់គេលោកម្ចាស់មឹងម្នាក់នោះក៏ស្ដីឲ្យឆៅកើហើយឯងខ្វាក់ភ្នែកមែនទេហ៊ានប៉ះពាល់ស្រីរបស់យើងផងឃើញចឹងម្នាក់ស្រីនេះក៏ចាប់ផ្ដើមយកមុខហើយនាងទាំងពីរកុំឆ្លុះគ្នាអីមិនអីទេលោកម្ចាស់តូចម្នាក់នេះបើលោកចូលចិត្តទៅកាន់នាងដែរក៏ប៉ុន្តែលោកម្ចាស់មឹងបានមកមុនហើយតែបើលោកពេញចិត្តនាងខ្លាំងណាស់លោកអាចរំលោះនាងបានតម្លៃគឺ 10000 ដំឡឹងលឿនចឹងតងលីក៏ស្ដីឲ្យតែម្ដងស្រីឈួតម្នាក់នេះកំពុងតែធ្វើឲ្យស្ថានភាពកាន់តែវឹកវរហើយតែនាងក៏ដែរយ៉ាងចុកទៅវិញបើមិនមានលុយទេក៏មិនចង់បាននារីនៅទីនេះលោកម្ចាស់មឹងក៏បានឌឺដងឆៅកើអាល្អិតបើឯងមិនមានលុយទេរិនលូគឺជារបស់យើងហើយមិនអីទេបើឯងមិនអស់ចិត្តខ្ញុំអាចឲ្យឯងទៅអង្គុយស្ដាប់នៅមាត់ទ្វារបាននិយាយរួចក៏នាំគ្នាសើចយ៉ាងសប្បាយចិត្តស្របពេលនឹងដែរប្រពន្ធក៏បានលេចចេញមកប្រាប់លក្ខខណ្ឌ2ឲ្យឆៅកើជ្រើសរើសទី1ប្រគល់រិនលូទៅឲ្យលោកម្ចាស់មឹងនោះគេនឹងទទួលបានថ្នាំគ្រាប់មូលដ្ឋានមួយគ្រាប់ជំរើសទី2ចាត់ការមឹងហ្វឹងប្លន់យកលុយទៅលួសរិនលូដល់ពេលនោះគេនឹងទទួលបានថ្នាំគ្រាប់កម្រិតផែនដីមួយគ្រាប់ហើយនៅពេលដែលគាត់រំលោះរិនលូខ្លាចជាកូនចៅរបស់គាត់ហើយនោះប្រពន្ធនឹងផ្ដល់ទឹកសន្សើមដល់ទេវភាពចំនួន1ដបទៀតជាមួយនឹងទឹកសន្សើមដល់ទេវភាពនេះនៅពេលដែលគេបានស្រូបចូលហើយវានឹងមានការផ្លាស់ប្ដូរបន្តិចបន្តួចទៅលើធម៌ពលខាងវិញ្ញាណរបស់គេតែឆៅកើមិនបានជ្រើសរើសជំរើសទាំងពីរនឹងទេគាត់យកជំរើសទី3រួចក៏ប្រាប់កញ្ញានោះ 10000 ដំឡឹងក៏ 10000 ដំឡឹងទៅគាត់នឹងយកកញ្ញានេះហើយលើបែបនេះម្នាក់ក៏មានការភ្ញាក់ផ្អើលឆៅកើក៏ឌឺដងទៅវិញយ៉ាងម៉េចហើយកូនជ្រូកចង់ដេញថ្លៃបន្តទេម៉ឹងហ្វឹងរាំងមូមកបន្តិចអាល្អិតឯងហ៊ានប្រឆាំងជាមួយនឹងយើងផងយ៉ាងម៉េចគ្មានលទ្ធភាពដេញថ្លៃចង់ប្រើហិង្សាមែនទេលឿនចឹងម៉ឹងហ្វឹងក៏ស្ទុះទៅវាយឆៅកើប្រាប់ឲ្យគាត់ស្លាប់ទៅឆៅកើប្រើក្បាច់ប្រចាំតករបស់គាត់តែមួយកំភ្លៀងដាច់ផ្កាទៅក្រោយម៉ឹងហ្វឹងងើបមកវិញទាំងវេទនាក៏បានប្រាប់កូនចៅឲ្យចូលទៅសម្លាប់គេទៅកូនចៅរបស់គេ2នាក់ក៏បានសម្រុកចូលតែឆៅកើក៏វេតែដៃបន្តិចក៏បានខ្ទាតរីឯម៉ឹងហ្វឹងហោះឡើងទៅខាងលើបញ្ចេញនូវធម្មពលវិផាឆៅកើរួចក៏បញ្ចេញនូវដាវស្ទុះទីចាក់គាត់សាជាថ្មីជាលទ្ធផលក៏ត្រូវបានឆៅកើចាប់ដាវជាប់
ទះមួយកំភ្លេងទៀតវិលចង់200ជុំបន្ទាប់មកក៏ថែមមួយជើងជាកិច្ចបង្ហើយច្រឡំមិនមែនជាកិច្ចបង្ហើយទេមកទះដល់ក្រៅសំណាក់ទៀតបែរស្មងក្រោយមឹងហ្វឹងក៏បានជាប់មុខអត់ទៅហើយគំរាមទៅកាន់ឆៅកើថាគេគឺជាសិស្សរបស់ពុទ្ធិចារ្យធំនៅក្នុងនិកាយយូជាឯងហ៊ានប៉ះពាល់មកកាន់ខ្ញុំនិកាយយូជានឹងមិនលើកលែងឲ្យឯងឡើយតែឆៅកើក៏តបយ៉ាងកំណាយទៅវិញដោយសារតែមានក្មេងនៅទីនេះយើងមិនសម្លាប់ឯងទេប្រកាច់ទៅណយបាត់ទៅហើយបើឯងចង់សងសឹកនោះអាចមករកខ្ញុំនៅក្នុងនិកាយមកបានមឹងហ្វឹងក៏រំលឹកទៅដល់និកាយមកល្អឯងជាសត្រូវរបស់យើងហើយចាប់ផ្ដើមនៅពេលនេះមកតុងលីក៏បានរំលោះលោកពេញរួចទៅហើយព្រមទាំងហុចវិកាយច្បាត់ឲ្យឆៅកើនាងក៏បានសួរតើគាត់មិនខ្វល់ទេឬឆៅកើក៏ប្រាប់នាងវិញថាបើម្នាក់នោះគឺជានាងគាត់ក៏មិនស្ទាក់ស្ទើរក្នុងការជួយដែរតែតុងលីក៏សោកស្ដាយគួរតែសម្លាប់គេឲ្យហើយទៅជៀសវាងបញ្ហានៅថ្ងៃអនាគតស្របពេលនឹងដែរលោកពេញក៏បានលិតជង្គង់អរគុណទៅដល់លោកម្ចាស់វ័យក្មេងដែលបានជួយសង្គ្រោះនាងហើយចាប់តាំងពីពេលនេះតទៅនាងនឹងស្ម័គ្រចិត្តបម្រើគេអស់មួយជីវិតឬបែបនេះឆៅកើក៏បានយកกระดาษនោះហែកចោលប្រាប់ទៅកាន់នាងវិញថាចាប់ពីពេលនេះតទៅនាងមានសេរីភាពហើយនឹងមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់គេទៀតទេខ្ញុំធ្វើនេះមិនមែនចង់បាននាងធ្វើជាអ្នកបម្រើខ្ញុំឡើយតែខ្ញុំធ្វើពីចេញអំពីបេះដូងដ៏ស្មោះសររបស់ខ្ញុំនិយាយរួចក៏បបួលអ្នកទាំងពីរត្រឡប់ទៅវិញខណៈពេលដែលអ្នកទាំងបីបានដើរចាកចេញនោះលោកពេញក៏បានយកនៅกระดาษផ្សព្វផ្សាយស្វែងរកសិស្សរបស់អ្នកទាំងបីមកមើលរួចក៏ឲ្យលោកម្ចាស់ឲ្យឈប់នាងគឺចង់ធ្វើជាសិស្សនៅក្នុងនិកាយរបស់គេលើអញ្ចឹងអ្នកទាំងបីក៏បានមើលមុខគ្នាបន្ទាប់មកសាច់រឿងក៏បានកម្មដល់ថ្ងៃស្អែកសៀវឈូនិងលោកពេញកំពុងតែធ្វើកិច្ចព្រមព្រៀងជាមួយនឹងអ្នកមីងម្នាក់ហើយអ្នកមីងក៏ចង់ឲ្យពួកគេស្វែងរកកូនកញ្ជ្រោងដែលបានបាត់តែហាក់បីដូចជាមិនទុកចិត្តទៅកាន់ពួកគេសៀវឈូក៏បញ្ចេញនូវថ្មីមាត់ដ៏ប៉ិនប្រសប់របស់នាងនិយាយរៀបរាប់នូវរឿងជាច្រើនព្រមទាំងឲ្យគាត់កុំបារម្ភអីបើមានបញ្ហាអ្វីនោះអាចមករកនាងនៅក្នុងនិកាយមកបានដែលបែបនេះគាត់ក៏បានចូលព្រមប្រកល់នូវកាក់ស្ពាន់ចំនួន10នៅពេលដែលភារកិច្ចបានបញ្ចប់នោះគាត់នឹងប្រកល់10ទៀតបន្ទាប់ពីគាត់ចាស់ចេញទៅបាត់លោកពេញក៏សួរសិស្សច្បងតើប្រកាសទេថាអាចរកវាឃើញបើតាមអ្វីដែលនាងដឹងនោះអ្នកមីងអំបញ្ញមិញនេះគាត់គឺមកពីភូមិជីជាសៀវឈូក៏ប្រាប់ថានាងដឹងហើយព្រោះតែ3ថ្ងៃមុននាងក៏បានឃើញវានៅទីនោះនៅពេលដែលនាងចង់ចាប់វាលោកគ្រូក៏បានប្រាប់ថានេះគឺជាសត្វមានម្ចាស់ហើយវាកំពុងតែវង្វេងពីម្ចាស់របស់វាហើយតាមអ្វីដែលនាងចងចាំជាមួយនឹងក្លិនរបស់វានេះក៏គឺជាសត្វរបស់គាត់ហើយបន្ទាប់ពីស្ដាប់នៃការរៀបរាប់របស់សៀវឈូហើយលោកពេញក៏អស់សំណោចតែភ្លាមក៏សត់តែបន្ទោសខ្លួនឯងគឺមកពីខ្ញុំទាំងអស់បើកុំប្រុសតែខ្ញុំនៃកាយមកក៏មានបញ្ហាដែរសៀវឈូឃើញចឹងក្នុងនាមជាសិស្សច្បងក៏បានជួយលួងលោមប្រាប់សិស្សប្អូនកុំឲ្យគិតច្រើនអីដរាបណាខ្ញុំនៅទីនេះឯងមិនចាំបាច់បារម្ភទេស្របពេលនោះឆៅកើក៏ដើរចូលមកសរសើរសៀវឈូថានាងចាស់ទុំហើយតែមិនចាំបាច់មើលមុខគាត់ទេពុកពេញទៅដោយស្នាមរបួសលោកពេញបារម្ភក៏មកសួរលោកគ្រូតែមិនអីទេឆៅកើក៏ប្រាប់ថាគ្មានបញ្ហាឲ្យនាងយកវាទៅឲ្យអ្នកនាងវ័យក្មេងនៅក្នុងគ្រួសារយាយដែលនៅភូមិខាងលិចទីក្រុងតែក៏មិនភ្លេចឲ្យនាងទាមទារកាក់ស្ពាន់ចំនួន10ទៀតផងព្រោះតែមុខរបស់គាត់ត្រូវបានវាខ្ចៅខូចអស់ហើយបន្ទាប់មកសៀវឈូក៏ស្វែងរកថ្នាំដើម្បីយកលាបឲ្យលោកគ្រូតុងលីដែលមកពីក្រោយនោះឃើញចឹងក៏អស់សំណោចខ្ញុំបាននិយាយហើយថាតើខ្ញុំជាអ្នកចាប់ប៉ុន្តែបងប្រុសពិតជារឹងក្បាលណាស់ហើយគាត់ក៏មិនដឹងទេថាឆ្មានេះកាយដល់ថ្នាក់នឹងសត្វថៃធនំអេដមានវង្វេងពេញនឹងហើយពីមុនដែលជាសុទ្ធបន្ទាប់មកកញ្ជ្រោងឥឡូវចេញឆ្មាតែជាក់ស្ដែងគឺជាឆ្មាមែនតោះចូលទៅកាន់សាច់រឿងរបស់យើងវិញឆៅកើក៏ល្អតែគាត់ត្រូវធ្វើការសុំអំណុលគេដល់ពេលណាទៀតតុងលីក៏បានដកនៅថង់ប្រាក់មកប្រាប់ថានាងរកបានកាក់ស្ពាន់30នៅថ្ងៃនេះរីឯឆៅកើគាត់រកបានត្រឹមតែ15ប៉ុណ្ណោះរួចក៏រំលឹកទៅកាន់អ្នកទាំងពីរនេះមិនដឹងថារកបានប៉ុន្មានទេតែក្រោយពីសៀវឈូបានយកចេញមកអ្នកទាំងពីរក៏មានការភ្ញាក់ផ្អើលឆៅកើក៏ថាវាពិតជាច្រើនណាស់តែឯងបានមកពីណាហើយសៀវឈូនាងក៏បានមកដោយសារតែនាងធ្វើជាគ្រូទាយឆៅកើក៏ភ្ញាក់ផ្អើលចំនាងល្អិតនេះចេះទូទាយទៀតសៀវឈូក៏តបទៅវិញចាំមិនលោកគ្រូមិនជឿជាក់លើខ្ញុំទេនិយាយមិនទាន់ចប់ស្រួលវូផងក៏មានតាចាស់ម្នាក់បានមកសុំឲ្យអ្នកគ្រូឈូជួយទូទាយឆៅកើក៏សួរគាត់តើមានរឿងអ្វីកើតឡើងគាត់ក៏បានប្រាប់ថាមានបិសាចបានចាប់ក្មេងៗនៅក្នុងភូមិរបស់គាត់អស់ហើយបន្ទាប់មកគាត់ក៏បាននាំពួកគេមកទីនេះព្រមទាំងប្រាប់ថាកន្លះខែមុនក្មេងៗនៅក្នុងភូមិបានបាត់ខ្លួនម្ដងម្នាក់រហូតអស់ពីស្តុបដំបូងឡើយពួកយើងគ្រាន់តែគិតថាក្មេងៗបានវង្វេងប៉ុណ្ណោះប៉ុន្តែស្ថានភាពស្តីងគ្នានេះបានកើតឡើងជាបន្តបន្ទាប់ខ្ញុំបានឲ្យអ្នកភូមិឡើងលើភ្នំដើម្បីស្វែងរកក្មេងៗតែជាអកុសលពួកគេគ្មាននរណាម្នាក់អាចរស់រានមានជីវិតបានទេហើយតាមអ្វីដែលគាត់បានឮគឺមានមនុស្សនិយាយទាក់ទងជាមួយនឹងអ្នកគ្រូឈូដែលមានសមត្ថភាពទូទាយស្ថិតនៅច្រកចូលក្រុងដូច្នេះហើយទើបគាត់ទៅស្វែងរកនាងដរាបណាពួកគេអាចស្វែងរកក្មេងៗឃើញគាត់នឹងលះបង់អ្វីៗទាំងអស់ទៅឲ្យពួកគេឆៅកើក៏ប្រាប់ឲ្យគាត់កុំបារម្ភអីខ្ញុំនឹងមនុស្សក្នុងនិកាយមកទាំងអស់នឹងសម្លាប់បិសាចដើម្បីជួយសង្គ្រោះក្មេងៗស្របពេលនោះលោកពេញក៏បានមកប្រាប់ឆៅកើថានៅពេលដែលនាងបានយកឆ្មាទៅឲ្យមនុស្សនៅក្នុងគ្រួសារយាយនោះនាងបានឮពួកគេនិយាយទាក់ទងជាមួយនឹងអ្នកគ្រូយ៉ុងកូនស្រីរបស់គាត់ក៏បានបាត់ខ្លួនកាលពីម្សិលមិញដែរគេក៏បានរើ
រកឃើញនៅរបស់នេះនៅលើដំបូលគាត់ក៏បានស្នើឲ្យខ្ញុំតាមដាននៅរឿងនេះផងតុងលីក៏ដឹងហើយថានេះគឺជារបស់ពពួកបិសាចហើយវាពិតជាមានក្លិនស្អុយហើយប្រជិតដោយអ្វីដែលឆៅកើគិតមែនព្រោះតែលើកមុនគេក៏ចង់ចាប់យកសៀវឈូដែរឥឡូវនេះពួកគេក៏ចាប់ផ្ដើមបញ្ចេញនូវសកម្មភាពជុំវិញទីក្រុងហើយការបាត់ខ្លួនរបស់ក្មេងៗដ៏ច្រើនបែបនេះខ្ញុំគិតថាពួកគេកំពុងតែធ្វើរឿងធំមួយហើយស្របពេលនោះពុទ្ធិចាក៏ចាប់អារម្មណ៍មានអ្វីចម្លែកនោះគឺជាទិសដៅនៅក្នុងភូមិលើយ៉ាងឆៅកើក៏បញ្ញាប់ចាប់លីគាត់សម្ដៅទៅភូមិកាន់មកកាន់ក្នុងភូមិម្នាក់វិញបរិសម្នាក់ក៏ត្រូវបានអ្នកភូមិចាប់ចងពួកគេក៏បានចោទប្រកាន់ទៅកាន់គាត់ថាជាអ្នកចាប់ក្មេងៗឲ្យគេប្រកល់នៅក្មេងៗត្រឡប់មកវិញមកបើមិនអញ្ចឹងទេគាត់នឹងដុតគេឲ្យស្លាប់ជាមិនខានបរិសម្នាក់នឹងគេក៏ព្យាយាមប្រកែកថាមិនមែនជាគេទេតែអ្នកភូមិមិនបានជឿទៅកាន់គេឡើយព្រោះតែមានពាក្យញុះញង់ពីអបែកនេះគេក៏បានដើរចូលមកថាបើមិនមែនជាឯងគឺជាអ្នកណាចាប់តាមពីឯងបានចូលមកក្នុងភូមិក្មេងៗក៏ចាប់ផ្ដើមបាត់ម្ដងម្នាក់ហើយអ្នកខ្លះក៏បានឃើញឯងស្ថិតនៅលើភ្នំខាងក្រោយនៅពាក់កណ្ដាលទ្រាបផងដែរភ្នែករបស់ឯងឡើងពណ៌ក្រហមដូចទៅនឹងបិសាចផុសតាំងទាំងអស់នេះឯងមានអ្វីចង់ប្រកែកទៀតតែគេក៏បានប្រាប់ថាបន្ទាប់ពីគេសម្លាប់នៅថ្ងៃនោះគេមិនចាំអ្វីទាំងអស់រឿងដែលក្មេងៗបាត់ខ្លួនមិនមែនជាខ្ញុំទេបើទោះបីជាខំរៀបរាប់ប៉ុណ្ណាគេក៏នៅតែមិនជឿចាប់តាំងពីឯងមានប្រងសារភាពទៅហើយខ្ញុំនឹងបរិយាមេរៀនខ្លះទៅឯងចោះខណៈពេលដែលភ្លើងកំពុងតែដុតបរិសម្នាក់នោះស្រែកដោយក្តីឈឺចាប់ឆៅកើក៏បានប្រើប្រាស់ល្បឿនយ៉ាងលឿនបង្ហាញខ្លួនមកបញ្ចេញនូវថាមពលតែបន្តិចក៏បានបន្លត់ទៅកាន់ភ្លើងទាំងអស់នោះចូលមកដល់ខាងក្រោមគ្មាននរណាសួរទេណែនាំខ្លួនតែម្ដងលូឆៅកើគឺជាថ្នាក់ដឹកនាំនៃកាយមកប្រាប់ពួកគេឲ្យប្រកល់មកគាត់ចោះគាត់នឹងស៊ើបអង្កេតរឿងនេះតាចាស់នោះលឿនចឹងក៏បានបញ្ញាប់មកគ្រប់ឆៅកើអមតៈទីបំផុតលោកក៏បានមកដល់ប៉ុន្តែពួកយើងបានចាប់បានគេហើយគ្រាន់តែបិសាចនេះរៀងរឹងរូសបន្តិចគេមិនព្រមនិយាយទេរីឯមេភូមិក៏បានស្ដីឲ្យពួកគេតើហៃធីងគេបានធ្វើអ្វីខុសទៅគេតែងតែស្ថិតនៅក្នុងភូមិជានិច្ចនៅពេលដែលក្មេងៗបាត់ខ្លួនហើយបើគេពិតជាបិសាចពិតមែនកិច្ចចាស់ឯងទាំងអស់គ្នានេះថ្ងៃនេះពួកគាត់ជាស្លាប់ជាមិនខានលឿនចឹងតាចាស់នេះក៏បានស្ដីឲ្យមេភូមិហើយដោយសារតែលោកមេភូមិនឹងទៅព្រារាំងនឹងការស្វែងរកក្មេងៗបន្ទាប់មកក៏បាននិយាយជាមួយនឹងឆៅកើថារឿងទាំងអស់នេះខ្ញុំពឹងលើលោកហើយប៉ុន្តែកុំធ្វើឲ្យពួកយើងអស់សង្ឃឹមឲ្យសោះនិយាយរួចក៏បានដើរចាស់ចេញរីឯសៀវឈូក៏ចាប់អារម្មណ៍នឹងក្លិនស្អុយដែលចេញពីខ្លួនរបស់គាត់ចំណែកឯឆៅកើក៏ឲ្យមេភូមិនាំពួកគេទៅសម្រាប់សិនទៅគាត់ចង់សួរចម្លើយបរិសម្នាក់នេះតែពីរនាក់ឆៅកើដោះលែងគេហើយក៏បានសួរតាតងថាអ្នកទាំងអស់គ្នាបាននិយាយថាគេគឺជាបិសាចតែមិនអ្វីកើតឡើងចាប់ផ្ដើមនៅពេលនេះមកហើយឈៀងក៏បានរៀបរាប់នៅរឿងទាំងអស់ប្រាប់ទៅកាន់ឆៅកើថាគេគឺជាក្មេងកំព្រាកាលពីគេនៅក្មេងនោះគេក៏ទទួលរងនៅបណ្ដាសាមួយនៅថ្ងៃដំបូងនៃរដូវទាំង4បានឈានចូលមកដល់នៅពេលកណ្ដាលយប់ខ្ញុំនឹងចាប់ផ្ដើមបាត់បង់ស្មារតីអ្នកភូមិបាននិយាយថាខ្ញុំនឹងប្រែទៅជាបិសាចចាប់មនុស្សណាម្នាក់ដែលគេបានឃើញយកទៅស៊ីលឿនចឹងឆៅកើក៏គិតតែម្នាក់ឯងចំតិចដោយមនុស្សជជកនៅក្នុងរឿងទៅរួចក៏សួរគេថាមានរឿងអ្វីបន្តគេក៏ប្រាប់ថាបន្ទាប់ពីនោះមកខ្ញុំបានជួបនៅអមតៈម្នាក់គាត់បានប្រាប់ខ្ញុំថាគាត់ក៏គ្មានវិធីដើម្បីដោះបណ្ដាសានេះដែរប៉ុន្តែគាត់ក៏បានប្រកល់នៅវត្ថុវេទមន្តមួយឲ្យខ្ញុំទោះវាមិនបានជួយអ្វីច្រើនក៏បានជួយឲ្យខ្ញុំគ្រប់គ្រងខ្លួនឯងបានខ្លះដែរហើយចាប់តាំងពីពេលនោះមកខ្ញុំក៏មិនដែលវាផានទៅកាន់នរណាម្នាក់ទេក៏ប៉ុន្តែលើកនេះវត្ថុនេះបានចេញនូវសកម្មភាពដោយខ្លួនឯងបន្ទាប់មកខ្ញុំក៏បានសន្លប់នៅពេលដែលខ្ញុំបានភ្ញាក់ដឹងខ្លួនវិញខ្ញុំបានស្ថិតនៅលើភ្នំខាងក្រោយបាត់ទៅហើយនៅពេលដែលខ្ញុំបានត្រឡប់មកភូមិវិញអ្នកភូមិក៏បានចោទប្រកាន់ខ្ញុំថាជាបិសាចដែលបានចាប់ក្មេងៗឆៅកើគិតបន្តិចក៏ថាមានមនុស្សបានដឹងពីអត្តកម្បាំងរបស់ឯងហើយឆ្លៀតឱកាសនៅពេលដែលឯងបាត់បង់ការគ្រប់គ្រងបន្តិចនោះគេក៏បានធ្វើនៅរឿងទាំងអស់នេះក៏ប៉ុន្តែហៃធីងគេគឺមិនដែលប្រាប់នៅរឿងទាំងអស់នេះទៅកាន់នរណាឡើយគាត់មិនចង់ប្រាប់នរណាម្នាក់ទេព្រោះតែពេលដែលគាត់ប្រាប់ទៅពួកគេនឹងបណ្ដេញគាត់ចេញពីភូមិជាមិនខានហើយខ្ញុំពិតជាមិនចង់រស់នៅឯកាតែម្នាក់ឯងឡើយឆៅកើក៏សរសើរម្នាក់នោះពិតជាឆ្លាតដែលបានរៀបគម្រោងទាំងអស់នេះទម្លាក់កំហុសទៅកាន់ហៃភីងរួចគាត់ក៏សុំមកវត្ថុបុរាណដែលអមតៈម្នាក់នោះប្រគល់ឲ្យគេ80ម៉ោងក្រោយមកអ្នកទាំង4ក៏កំពុងតែប្រជុំគ្នាមើលទៅកាន់វត្ថុបុរាណមួយនោះតុងលីក៏សរសើរថាវត្ថុបុរាណនេះពិតជាមានធម៌ពលខ្លាំងណាស់អ្នកដែលមានធម៌ពលល្មមមិនអាចប៉ះពាល់វាបានទេហើយអ្នកដែលអាចធ្វើឲ្យវាសកម្មបានគឺជាមនុស្សដែលមានធម៌ពលខ្លាំងក្លាណាស់ជាពិសេសនោះគឺជាបិសាចលើបែបនេះគ្រប់គ្នាក៏មានការភ្ជាប់ហើយធីងក៏ដឹងហើយថានៅក្នុងភូមិគឺមានបិសាចហើយពេលនេះគេនឹងទៅប្រាប់មេភូមិកុំឲ្យយឺតពេកព្រោះតែខ្លាចបិសាចនេះមិនមែនចាប់តែក្មេងៗទេថែមទាំងសម្លាប់ទៅកាន់អ្នកភូមិទៀតតែឆៅកើក៏ប្រាប់គេកុំឲ្យបញ្ញាពេកអីបើគេគឺជាបិសាចមែនបានធ្លាក់ចូលអន្ទាក់របស់គាត់ហើយនៅពេលនេះត្រីចាប់ដើមស៊ីនុយបណ្ដាហើយខ្ញុំក៏ចង់ដឹងដែរថាគេហ៊ានស៊ីនុយមួយនេះដែរឬអត់បន្ទាប់មកសាររឿងក៏បានកម្មមកដល់ព្រៃមួយកន្លែងពីងពេនដ៏ធំមួយកំពុងតែផ្លាស់ទីយ៉ាងលឿនឆ្លងកាត់នៅព្រៃដ៏ជ្រៅទីបំផុតក៏បានចូលមកដល់រូងភ្នំមួយហើយនៅក្នុងនេះយើងក៏បានឃើញនៅតាចាស់ម្នាក់នោះដែរពីងពេនក៏យករបស់នេះទៅឲ្យគេហើយក្នុងនេះគឺជាទារកតាមពិតទៅអ្នកដែលនៅពីក្រោយរឿងនេះទាំងអស់គឺជាតាចាស់នេះសោះបន្ទាប់ពីយកក្មេងទុកហើយក៏និយាយតែម្នាក់ឯងថាក្មេងស្រីទាំងអស់នេះគឺជាអាហារដ៏ឆ្ងាញ់បំផុតនៅលើពិភពលោកមួយនេះហើយថ្ងៃនេះក៏មាននៅអាហារដ៏ឆ្ងាញ់មកបន្ថែមទៀតហើយរួចក៏បញ្ជានៅពីងពេនរបស់គេទៅចាប់សៀវឈូចង់យកនាងទៅជូនស្ដេចបិសាចនៅក្នុងពិធីបុណ្យព្រះច័ន្ទពណ៌ស្វាយនៅពេលដែលស្ដេចបិសាចពេញចិត្តហើយខ្ញុំប្រកាសជាអាចឡើងទៅឋានសួគ៌បានហើយខណៈពេលដែលគេដើរចាស់ចេញទៅនោះយើងក៏បានឃើញនៅរាងកាយពិតត្រូវបានគេចាប់មកទីនេះដូចគ្នាបន្ទាប់មក
មកសិស្សរឿងក៏បានកាត់មកដល់កន្លែងសម្រាប់របស់ឆៅកើវិញហើយពិតជាដោយអ្វីដែលគាត់រំពឹងទុកមែនកញ្ចប់បិសាចគេពិតជាមិនអាចរងចាំបានទៀតទេនៅពេលនេះគេចាប់ផ្ដើមកំណត់គោលដៅលើសៀវឈូហើយមេភូមិក៏សួរតើវាពិតជាស្នាដៃបិសាចមែនគាត់ក៏ប្រាប់ថាពិតមែនហើយសត្វពេញពីនេះគឺជាសត្វដែលគេបានចិញ្ចឹមគេមិនចង់បង្ហាញមុខដោយផ្ទាល់ទើបគេបញ្ជូនវាមកពេលនេះគេប្រហែលជាលាក់ខ្លួននៅកន្លែងណាមួយហើយរួចក៏ប្រាប់មេភូមិឲ្យទៅសម្រាកសិនទៅថ្ងៃស្អែកគាត់នឹងនាំក្មេងៗត្រឡប់មកវិញឲ្យបានជាពិសេសនោះគាត់នឹងស្វែងរកមូលហេតុឲ្យឃើញតែតើនៅរឿងគេចាប់ក្មេងៗដល់បែបនេះមេភូមិក៏បានអន់គ្រប់ព្រមទាំងបានចាស់ចេញរីឯឆៅកើក៏នៅតែបន្តពិនិត្យមើលពេញពីងតុងលីក៏មកសួរបងប្រុសតើមានកម្រងធ្វើអ្វីបន្តឆៅកើក៏ប្រាប់ថាគាត់មានវិធីផ្ទាល់ខ្លួនរបស់គាត់ហើយស្របពេលនោះប្រពន្ធក៏បានលេចចេញមកបញ្ចេញនូវឱសថទឹកមួយបន្ទាប់ពីឆៅកើបន្តវាចូលទៅក្នុងភ្នែករួចគាត់ក៏អាចមើលធម្មពលពីទិសដៅដែលវាបានមករួចក៏បានប្រាប់ឲ្យតុងលីនៅក្នុងភូមិនេះហើយដើម្បីការពារសៀឈូទុកឲ្យគាត់ជាអ្នកទៅរកវិសាចដល់បែបនេះតុងលីក៏ប្រាប់គាត់ប្រយ័ត្នខ្លួនផងកាត់មកកាន់ឆៅកើនៅពេលដែលគាត់បានរត់តាមធម្មពលនោះភ្លៀងក៏ចាប់ផ្ដើមធ្លាក់ហើយពិតជាដល់អ្វីដែលគាត់បានគិតមែនបិសាចនេះកំពុងតែស្នាក់នៅក្នុងរូងភ្នំបន្ទាប់ពីធ្វើដំណើរអស់ជិត80ម៉ោងឆៅកើក៏បានមកដល់ទីតាំងមួយឃើញពីរពាងពីរក្បាលកំពុងតែដេកស្លាប់បើតាមគាត់មើលទៅវាបានប្រយុទ្ធជាមួយនឹងជើងខ្លាំងម្នាក់ហើយនៅឆ្ងល់ខ្លាំងណាស់តើនរណាទៅដែលបានសម្លាប់ពួកវារួចគាត់ក៏បានរត់ចូលទៅខាងក្នុងបន្តកាត់មកកាន់ខាងក្នុងឯនេះវិញឆៅកើដើរចូលបានបន្តិចក៏បេជាប់នៅក្បាលខ្មោចមួយស្របពេលនោះដែរតាចាស់នោះក៏បានបង្ហាញខ្លួនពិតជាដោយការរំពឹងទុកមែនថ្នាក់ដឹកនាំលូនៅតែអាចរកខ្ញុំឃើញឆៅកើក៏មានការភ្ញាក់ផ្អើលពិតជាតាចាស់ឯងមែនខ្ញុំសង្ស័យឯងតាំងពីយូរមកហើយឯងមែនតែជាអ្នកដែលចាប់ក្មេងៗប្រកល់ក្មេងៗមកបើមិនចង់ឲ្យក្បាលជ្រុះពីកលើចឹងក៏តបទៅវិញអាលអិតឯងពិតជាជឿជាក់ណាស់បើប្អូនស្រីឯងមកខ្ញុំប្រហែលជាភ័យខ្លាចបន្តិចតែឯងវិញគ្រាន់តែជាមនុស្សស្ថិតនៅកម្រិតទី1កាកប៉ុណ្ណោះហ៊ានក្អេកក្អាងនៅមុខយើងថែមទាំងចង់ដណ្ដើមក្មេងៗពីយើងទៀតព្រោះក៏បានបញ្ជានៅពេញពេលរបស់គេឲ្យទៅសម្លាប់ឆៅកើហើយសាកសោវាស៊ីទៅខណៈពេលនោះឆៅកើក៏អាចគេចផុតបានព្រមទាំងតបទៅកាន់គេវិញអាយ៉ាកញ្ចាស់ទំពេកនេះហ៊ានមើលងាវខ្ញុំផងចាំមើលថ្ងៃនេះខ្ញុំនឹងវាយមុខតឯងឲ្យម៉ែនៃឯងមើលលេងស្គាល់តែម្ដងស្របពេលនោះដែរពីងក៏វាប្រហារគាត់ម្ដងទៀតតែឆៅកើអាចទប់ទល់បានវាក៏បានហោះឡើងទៅខាងលើបាញ់នៅសម្បុកពីងជាច្រើនរុំព័ទ្ធខ្លួនឆៅកើសូត្រពីងនេះគឺមិនធម្មតាទេបើទោះបីជាឆៅកើខំប្រឹងរើប៉ុណ្ណាក៏មិនអាចរើរួចដល់បែបនេះក៏មានតែព្យាយាមហក់កិច្ចពីការវាយប្រហាររបស់វាចុះឡើងចុងក្រោយក៏ត្រូវបានវាវាយឲ្យខ្ទេតបុកនឹងសុទ្ធមួយប្រេះបាយខ្ទេចរីឯនៅក្នុងសុទ្ធនេះក៏ពោពេញទៅដោយកូនពីងជាច្រើនខណៈពេលដែលពួកវាបានសម្ដៅមកកាន់គាត់នោះឆៅកើទីបំផុតក៏អាចរើរួចបន្ទាប់មកក៏មកចេញនៅបន្លាតកពីខាងលើនៅពេលដែលវាបានមកដល់នោះគាត់ក៏បានទម្លាក់មកក៏ធ្វើឲ្យវាបានដាច់នៅរាងកាយខ្ទេចរួចក៏មកចេញនៅបន្លាតកមួយទៀតគប់ទៅផ្ដាច់កពីងលើនៅសចុងក្រោយតែខណៈពេលដែលគាត់កំពុងតែខ្វះការប្រុងប្រយ័ត្ននោះក៏មាននៅពីងមួយទៀតចង់ស្ទុះទៅខំគាត់ជាសំណាងល្អក៏មាននៅលំពេងមួយបានចាក់ទម្លុះរាងកាយវាជួយសង្គ្រោះគាត់តាន់ហើយកញ្ញាម្នាក់នឹងនាងក៏មានឈ្មោះថាជាងស៊ីនយៀននាងក៏បានដាស់តឿនឆៅកើថាបិសាចមិនទាន់ស្លាប់ទេកុំឲ្យខ្វះការប្រុងប្រយ័ត្នឲ្យសោះឆៅកើឃើញនាងភ្លាមក៏នឹកទៅដល់អតីតកាលនាងគឺជាគ្រូរបស់គាត់នាងក៏បានប្រាប់ឆៅកើមើលទៅគ្រូសិស្សយើងពីរនាក់នេះបានបរាជ័យនៅថ្ងៃនេះហើយកូនសិស្សខ្ញុំនឹងនាំឯងចាស់ចេញពីទីនេះឲ្យបានចាប់ពីពេលនេះតទៅផ្លូវមួយនេះឯងត្រូវដើរតែម្នាក់ឯងហើយត្រង់នេះសិស្សរឿងគេបានបញ្ជាក់ឲ្យច្បាស់ទេក៏ប្រហែលជានាងជាគ្រូនៅក្នុងហ្គេមចូលទៅកាន់សិស្សរឿងរបស់យើងវិញឆៅកើក៏បានអរគុណណែនាំខ្លួនរួចក៏សួរនាងតែខ្ញុំគួរហៅនាងបែបម៉េចស៊ីយៀនក៏បានណែនាំខ្លួនថានាងមកពីគ្រួសារជាងស៊ីយៀនរួចនាងក៏បានរំលឹកអំពីរឿងដែលនិកាយមកកំពុងតែទទួលសិស្សឆៅកើរៀងអេះអន់បន្តិចហើយក៏បានប្រាប់នាងបើទោះបីជាគាត់មិនបានចូលរួមសម្ព័ន្ធកម្ចាត់បិសាចក៏ដោយក៏ប៉ុន្តែគាត់នឹងខិតខំប្រមូលកម្លាំងទៅកម្ចាត់បិសាចតាមអ្វីដែលគាត់អាចធ្វើបានស្របពេលដែលអ្នកទាំងពីរកំពុងតែជជែកគ្នានោះតាចាស់នោះក៏បានបង្ហាញខ្លួននិយាយទៅកាន់អ្នកទាំងពីរថាកន្លែងគាត់មិនមែនជាហាងតែសម្រាប់អ្នកទាំងពីរជជែកគ្នាលេងទេបើពួកឯងចង់និយាយគ្នាណាទៅនិយាយជាមួយគ្នានៅឋាននរកទៅនិយាយរួចក៏បាននឹងចេញនៅតាមមពលមកក៏ធ្វើឲ្យពីងដែលពួកគេបានសម្លាប់បាននោះក៏បានបើកភ្នែកឡើងមកវិញអ្នកទាំងពីរក៏បានត្រៀមខ្លួននៅការប្រយុទ្ធរាតាចាស់នោះក៏បន្តនៅក្នុងរូបព្រំរបស់យើងពោពេញដោយពីងនិងសរសៃសូត្រចងព្រលឹងដែលមកពីពិភពក្រោមដីទាំង9កូនរបស់យើងគឺមានជីវិតអមតៈពួកឯងមិនអាចបំផ្លាញបានទេខ្ញុំសង្ឃឹមថាពួកឯងទាំងពីរអាចទប់ទល់បានយូរជាងនេះបើមិនចឹងទេវាគួរធុញពេកហើយលើបែបនេះឆៅកើក៏និយាយទៅកាន់ស៊ីយៀនពួកយើងជួបគ្នាគឺជាវាសនាហើយអ្វីពួកយើងមិនសហការគ្នាចាត់ការទៅកាន់គេទៅស៊ីយៀនលើកដាច់ហើយក៏យកប្រោមប្រាប់ឆៅកើបើមានគ្រោះថ្នាក់អ្វីមកពីក្រោយនាងមកនាងនឹងការពារគេបន្ទាប់មកការប្រយុទ្ធក៏បានចាប់ផ្ដើមពីងមួយក៏បានស្ទុះទៅវាយឆៅកើតែគាត់ក៏អាចទប់ទល់បានរីឯស៊ីយៀនក៏បានដកឃ្លាទៅក្រោយយកអេឡង់បន្តិចបញ្ចេញនូវធម្មពលជាច្រើនវាយចូលទៅបើទោះបីជាបែបនេះក៏មិនអាចធ្វើអ្វីវាបានរួចក៏ចាប់ផ្ដើមក៏វានៅលំពេរបស់នាងឆាច់ចាក់ទៅកាន់ភ្នែកពីងបោកវាដេកស្អាតរីឯឆៅកើនៅម្ខាងទៀតក៏ចាត់ការវាបានដូចគ្នាតែពិតជាដោយអ្វីដែលតាចាស់នោះបាននិយាយមែនពីងនេះគឺអមតៈមិនអាចសម្លាប់បានទេស៊ីយៀនចាក់ទៅកាន់ពីងនោះម្ដងទៀតហើយក៏បានស្ទុះទៅរកតាចាស់នោះវិញម្ដងតែសមត្ថភាពរបស់គេក៏មិនណយដែរមួយរំពេចក៏បានបាត់ខ្លួនគណៈពេលនោះក៏មាននៅពីងមួយ
ក្បាលបានមកវាប្រហារនាងតែឆៅកើក៏បានជួយសង្គ្រោះតាន់អ្នកទាំងពីរក៏និយាយព្រមគ្នាថារាងកាយពិតមិននៅទីនេះទេទន្ទឹមនឹងនោះដែរពេញពាងដែលឆៅកើបានដោតនៅលើនោះក៏បានរើរួចពេលនេះអ្នកទាំងពីរក៏ត្រូវបានវាឡោមព័ទ្ធចិត្តម្ដងទៀតឆៅកើក៏បានផ្ដោតគំនិតឲ្យនាងបំផ្លាញនៅសម្បុកពេញពាងនេះស្ទើរទៅបើមិនដូច្នេះទេមិនអាចចាប់ការពីក្បាលនេះបានទេរួចក៏សួរនាងតើមានវិធីអ្វីអត់ស៊ីយានដាក់មកតយហើយក៏ប្រាប់ថាប្រើភ្លើងខណៈពេលដែលពេញពាងទាំងពីរបានសង្គ្រោះមកនោះស៊ីយានក៏បញ្ចេញនូវធម្មពលភ្លើងចេញពីឃ្លោករបស់នាងវាយប្រហារចេញទៅធម្មពលដ៏សន្ធោសន្ធៅបានបំផ្ទុះគំតិចទៅកាន់សំណាញ់ពេញពាងដែលនៅខាងលើខ្ទេចបន្ទាប់មកទៀតក៏បញ្ជាឲ្យឃ្លោករបស់នាងបញ្ចេញនូវរទេះឋានសួគ៌ទាំង9ធម្មពលរទេះដ៏ខ្លាំងក៏ចាប់ផ្ដើមខ្វាយទៅកាន់ពេញពាងទាំងពីរមួយសន្ទុះក្រោយពេញពាងទាំងពីរក៏បានដេកស្អាតអ្នកទាំងពីរក៏បន្តដំណើរទៅរកតាចាស់នោះខណៈពេលដែលបង្រងនឹងចាស់ចេញឆៅកើក៏ចាប់អារម្មណ៍នឹងអ្វីម្យ៉ាងបន្ទាប់មកសាច់រឿងក៏បានកាន់មកដល់ទីតាំងមួយកន្លែងទៀតនៅពេលដែលមកដល់ស៊ីយិនក៏ចាប់អារម្មណ៍ស្ថានភាពនៅកន្លែងនេះសរសើរថែមទៀតថាកញ្ចាស់នេះពិតជាមានការប្រុងប្រយ័ត្នខ្លាំងណាស់ស្របពេលនឹងដែរអ្នកទាំងពីរក៏ចាប់អារម្មណ៍ទៅកាន់សម្បូរទាំងអស់នេះវាគឺពិតជាមានចំនួនច្រើនទន្ទឹមនឹងនោះដែរតាចាស់នោះក៏បានសើចមកយ៉ាងលឺនិយាយទៅកាន់ពួកគេថារបស់ដែលពួកឯងចង់បាននៅទីនេះហើយមូលហេតុដែលយើងមិនបានស៊ីពួកគេនោះគឺយើងចង់ទុកឲ្យស្លាប់វិសាចនិយាយរួចក៏ប្រើលបួនយ៉ាងលឿនស្ទុះមកខ្វាយឆៅកើមួយក្រញាំឆៅកើបើទោះបីជាអាចគេចផុតមែនប៉ុន្តែក៏រងរបួសបន្តិចដែរតាចាស់នោះក៏បាននិយាយបន្តថាក្មេងៗទាំងអស់នោះគេមិនអាចស៊ីបានមែនប៉ុន្តែអ្នកទាំងពីរមិនដឹងថាឆ្ងាញ់ប៉ុណ្ណាទេស្របពេលនោះដែរប្រព័ន្ធក៏បានលើកចេញមកប្រាប់ប្រកាន់ឆៅកើថាតាចាស់នេះគឺជាសមាជិកវិសាចដែលមកពីវិមានប្រចាំពណ៌ស្វាយគេស្ថិតនៅកម្រិតទី3ឋានសួគ៌ទី5រីឯស៊ីយានវិញក៏ស្ថិតនៅកម្រិតទី3ឋានសួគ៌ទី5ដែរលើអញ្ចឹងឆៅកើក៏គិតក្នុងចិត្តថាអ្នកទាំងពីរគឺមានអាណាចក្រដូចគ្នាក៏ប៉ុន្តែពីមួយខ្ញុំមិនជឿថាគេអាចឈ្នះបានទេបន្ទាប់មកគាត់ក៏ចាប់ផ្ដើមបញ្ចេញនូវធម្មពលសខ្មៅក៏រំដោបជុំវិញទីនេះឃើញចឹងតាចាស់នោះក៏សរសើរអាល្អិតយើងមើលស្រាលឯងពេកហើយមនុស្សស្មានថាឯងមានអំណាចធម្មពលខាងវិញ្ញាណខ្លាំងក្លាបែបនេះសោះប្រាប់តាមប្រងមកឯងមកពីនិកាយណាដែរឆៅកើក៏ណែនាំខ្លួនម្ដងទៀតថាគាត់គឺជាឋានៈដឹកនាំនិកាយម៉ូគ្រាន់តែលើនិកាយម៉ូភ្លាមក៏បានសើចមកយ៉ាងខ្លាំងអាឡិតឯងគឺជាតកូលូមកពីនិកាយម៉ូមែនទេល្អណាស់ថ្ងៃនេះបើខ្ញុំអាចចាប់ឯងបានប្រកល់ទៅឲ្យស្ដេចវិសាចនោះខ្ញុំនឹងទទួលបានសមិទ្ធផលដ៏មិនគួរជឿហើយនិយាយរួចក៏បានបែងភាគបញ្ចេញនូវរូបរាងកាយជាច្រើនមកក៏ធ្វើឲ្យឆៅកើមានការភ្ញាក់ផ្អើលតែឆៅកើក៏នៅតែមិនខ្លាចកវីនៅដែររបស់គាត់ឆាយស្ទុះទៅកាប់កំទេចនៅរាងកាយតាចាស់នោះអស់ពី3ដែលឡៃស៊ីយិនក៏មិនណយដែរលំពេញពោពេញទៅដោយចំហាយភ្លើងកំទេចទៅកាន់រាងកាយតាចាស់នោះអស់ជាច្រើនខណៈពេលនោះដែរនាងក៏ចាប់អារម្មណ៍ទៅកាន់រាងកាយមួយដែលមានចំហាយធម្មពលខ្លាំងជាងគេហើយនេះប្រហែលជារាងកាយពិតរបស់គេហើយបន្ទាប់មកក៏ប្រើប្រាស់ល្បឿនលឿនកំទេចរាងកាយដែលនៅរាងមុខទោះទៅបំផ្លាញនៅរាងកាយដែលនាងសង្ស័យនោះតែក៏ចាប់អារម្មណ៍ដល់ហើយថានេះគឺខ្លាំងទេព្រោះគឺចង់ចូលទៅជួយឆៅកើតែក៏ត្រូវបានរាងកាយជាច្រើនទៀតមកទប់ទល់កាត់មកកាន់ឆៅកើណែវិញក៏នៅតែបន្តកាប់ដោយមិនប្រណីដៃតែស្របពេលនោះដែរក៏សត្វតែរាងកាយពិតបានបង្ហាញខ្លួនចាប់ច្រវាច់កគាត់ជាប់គេក៏បាននិយាយទៅកាន់ឆៅកើក្មេងស្រីម៉ែតនោះខ្លាំងណាស់ក៏ប៉ុន្តែឯងវិញទុនខ្សោយពេកហើយត្រឹមតែជាក្មេងស្ថិតនៅកម្រិតទី1ឋានសួគ៌ទី5ចង់ចាប់ឯងងាយស្រួលដូចចាប់មន់ចឹងតែឆៅកើក៏បានតទៅវិញឯងប្រកាសហើយមែនទេថាយើងស្ថិតនៅកម្រិតទី1និយាយរួចក៏ឲ្យប្រព័ន្ធដំឡើងកម្រិតរបស់គាត់ធម្មពលយ៉ាងខ្លាំងក្លាក៏បានបំផ្ទុះបំផើតាចាស់នោះចេញបន្ទាប់មកដកដៃរបស់គាត់តែបន្តិចខ្វាយតាចាស់នោះដល់លើជង្គង់ចុះស្របពេលដែលគេមិនទាន់បានត្រៀមខ្លួនផងនោះស៊ីយានក៏បានបង្ហាញខ្លួនមកម្នាក់ទៀតយកលំពែងរបស់នាងចាក់ទម្លុះខ្លួនគេជាកិច្ចបង្ហាញតែដល់ដំណាក់កាលនេះហើយតាចាស់នោះនៅតែមិនស្លាប់គេក៏នៅតែងើយឆ្ងល់មិននឹងអាចទៅរួចទៅមិនបានជាគេអាចទម្លុះកម្រិតបានសួរឆៅកើឯងធ្វើវាដោយរបៀបណាឆៅកើក៏តទៅវិញកញ្ចាស់ឯងមិនសមនឹងដឹងទេរួចក៏ឲ្យតាចាស់នោះប្រាប់មកថាស្ដេចបិសាចរបស់ឯងនៅណាហើយដើម្បីបានជាគេប្រមូលផ្ដុំបិសាចទាំងអស់មកទីក្រុងឈីងចៅតែគេមានកំណងអ្វីលឿនចឹងតាចាស់នោះមិនប្រងប្រាប់ទេក៏បានសម្លាប់ខ្លួនទៅភ្លាមនោះឆៅកើក៏ហាក់បីដូចជាមិនស្រួលដោយសារតែគាត់រងរបួសស៊ីយានក៏សួរនាំគាត់តែក៏ធ្វើជារកប្រស្អាតថាមិនអីទេបន្ទាប់មកឆៅកើក៏បាននាំក្មេងៗទៅឲ្យឪពុកម្ដាយរបស់គេវិញអ្នកភូមិក៏មានការសប្បាយចិត្តអរគុណទៅដល់លោកម្ចាស់លូរីឯតុងលីក៏បានរំលឹកឆៅកើដែលបានជួបជាមួយនឹងបងស្រីជាងហើយគេបានសហការគ្នាប្រយុទ្ធថែមទាំងបានឈានទៅដល់កម្រិតទី2ទៀតនាងពិតជាងើយឆ្ងល់ខ្លាំងណាស់មិនអាចទៅរួចទៅឆៅកើក៏បានអួតទៅកាន់ប្អូនស្រីរបស់គាត់តែម្ដងថាស្មោតភូមិនោះពិតជាអស្ចារ្យនៅពេលដែលត្រឡប់ទៅវិញចាំគាត់នឹងរៀបរាប់រឿងលម្អិតប្រាប់ទៅកាន់នាងស្របពេលនោះដែរមេភូមិរួមទាំងអ្នកភូមិទាំងអស់ក៏បានមកធ្វើការគោរពប្រាប់ថាគុណបំណាច់នេះពិតជាធំធេងពេកហើយអ្នកភូមិទាំងអស់នឹងចងចាំអស់មួយជីវិតឆៅកើក៏ប្រាប់ពួកគាត់កុំឲ្យគួរសមពេកអីនេះគឺជាកាតព្វកិច្ចរបស់គាត់ទេបន្ទាប់មកពួកគេក៏បានធ្វើដំណើរត្រឡប់ទៅវិញនៅតាមផ្លូវឆៅកើក៏បបួលស៊ីយានទៅនិកាយរបស់គាត់ចង់សម្ដែងនឹងការអរគុណសង្ឃឹមថានាងមិនបដិសេធជាមួយនឹងខ្ញុំចុះលឿនចឹងស៊ីយានក៏ប្រាប់គាត់កុំឲ្យគោរពនាងខ្លាំងពេកអីស្របពេលនោះដែរហៃធីងក៏បានមកធ្វើការលុតជង្គង់អរគុណទៅកាន់អ្នកទាំងពីរឆៅកើក៏ទៅនឹងចាប់អារម្មណ៍ថារាងកាយក្មេងម្នាក់នេះមាននឹងកម្លាំងអាត់កំបាំងមួយនៅក្នុងនិកាយម៉ូធម្មពលយិនយ៉ាងគឺមានតិចណាស់ដូច្នេះហើយទៅជាមូលហេតុដែលមិនមានសិស្សប្រុសបន្ទាប់មកគាត់ក៏បានទទួលហៃធីងធ្វើជាសិស្សនៅក្នុងនិកាយម៉ូរបស់គាត់បែបសម័យក្រោយមកអ្នកគ្រប់គ្នាក៏បានមកដល់និកាយម៉ូឆៅកើក៏រៀបចំ
មនៅអាហារដើម្បីទទួលភ្ញៀវឆៅកើពិតជាដឹងនៅចំណងចំណូលចិត្តរបស់ស៊ីយៀនបានយកស្រាមួយទៅឲ្យនាងស៊ីយៀនបន្ទាប់ពីលើកដាច់ហើយក៏បានសរសើរថាវាពិតជាឆ្ងាញ់ឆៅកើក៏នឹកទៅដល់អតីតកាលនៅពេលដែលគាត់ជាមួយនឹងអ្នកគ្រូបានសម្លាប់ទៅកាន់បិសាចមួយហើយអ្នកទាំងពីរក៏បានផឹកស្រាមួយនេះជុំគ្នាកាន់មកកាន់បច្ចុប្បន្នវិញឆៅកើក៏ថាស្រាមួយកែវនេះជាអ្វីដែលខ្ញុំជំពាក់នាងហើយត្រង់នេះគ្មានអ្វីសំខាន់ទេគ្រាន់តែជាការជួបជុំគ្នាញ៉ាំអាហារតែប៉ុណ្ណឹងតែដោយសារតែសាច់រឿងខ្លីខ្ញុំក៏ចេះតែដាក់ទៅបន្ទាប់មកសាច់រឿងក៏បានកាត់មកដល់ពេលព្រឹកឆៅកើក្រោកមកកលេចទៅក៏បានបាត់នៅស៊ីយៀនបាត់ទៅហើយឆៅកើក៏បញ្ញាមកយកកំបិតដែលនាងទុកឲ្យសម្លេងរបស់នាងក៏បានប្រាប់ថានាងពិតជាចូលចិត្តស្រាដែលគេបានឲ្យនាងណាស់តែដោយសារតែនាងមានធរៈបន្ទាន់ទើបបង្ខំចិត្តចាចែងដល់មិនបានប្រាប់មុននៅពេលដែលអ្នកមានពេលខ្ញុំសង្ឃឹមថាអ្នកអាចមកទីក្រុងសុនជូសានម្ដងខ្ញុំនឹងយកស្រាល្អបំផុតរបស់ខ្ញុំពួកយើងនឹងផឹកជុំគ្នាក្រៅពីនេះរបស់ទាំងពីរនេះវាគឺជាត្រាប្រចាំពណ៌ស្វាយវាគឺជាអំណោយចុងក្រោយរបស់ខ្ញុំសម្រាប់អ្នកពួកយើងគឺជាអ្នកកាន់ស្និទ្ធស្នាលតៅដូចគ្នាលោកប្រកាសជាអាចប្រើវាបានឆៅកើយករបស់នោះមកមើលហើយក៏ថាខ្ញុំប្រកាសជាទៅទីនោះបន្ទាប់មកសាច់រឿងក៏បានកាប់មកដល់ពេលយប់ឆៅកើក៏មកភ្នូបុព្វបុរសម្ដងទៀតហើយគាត់មកទីនេះក៏ចង់សួរបុព្វបុរសទាក់ទងជាមួយនឹងត្រាប្រចាំពណ៌ស្វាយពីរនេះស្របពេលនឹងដែរធម្មពលដែលចេញពីផ្សែងធូបនេះក៏បានហោះមករុំព័ទ្ធរាងកាយឆៅកើអណ្ដែតឡើងទៅលើអាកាសវាក៏អាចឲ្យគាត់មើលឃើញការចងចាំតាចាស់បិសាចម្នាក់នោះនៅក្នុងការចងចាំរបស់គេគាត់ក៏បានមកគោរពទៅកាន់ថ្នាក់ដឹកនាំទាំងពីររួចក៏បានប្រាប់ថាគ្រឿងដង្វាយបានរៀបចំរួចហើយសម្រាប់ពិធីបុណ្យព្រះច័ន្ទជីយ៉ូក៏បានរំលឹកគេឯងត្រូវតែចាំអ្នកទាំងអស់គ្នានោះគឺត្រូវតែជាមនុស្សបរិសុទ្ធនៅពេលដែលពិធីបុណ្យព្រះច័ន្ទពណ៌ស្វាយបានរួចរាល់ឯងនឹងទទួលបានរង្វាន់ជាមិនខានលឿនចឹងគេក៏មានការសប្បាយចិត្តរីឯឆៅកើក៏និយាយឡើងទីបំផុតយើងរកឯងឃើញហើយកំហឹងដែលយើងបានលាក់ទុកអរិយពេល10ឆ្នាំមកនេះយើងនឹងបញ្ចេញទៅលើឯងទាំងអស់កាន់មកកាន់និកាយមកនេះវិញពាក់កណ្ដាលយប់ក៏ចាប់ផ្ដើមចូលមកដល់ហើយធេងដែលកំពុងតែសម្រាកនោះរាងកាយគេហាក់បីដូចជាមានអារម្មណ៍មិនស្រួលរួចក៏នឹកទៅដល់អតីតកាលនៅពេលដែលភូមិត្រូវបានបំផ្លាញគេក៏នៅតែនិយាយថាគេមិនមែនជាបិសាចទេតែទន្ទឹមនឹងនោះសាច់រឿងរបស់យើងក៏បានមកដល់ទីបញ្ចប់មុននឹងបញ្ចប់នៅវីដេអូនេះខ្ញុំមានរឿងនិយាយបន្តិចរឿងនេះគឺថា graphic វាស្អាតមែនប៉ុន្តែ sound effect ជាមួយនឹង animation មិនសូវធ្វើបានល្អទេបើតាមខ្ញុំសង្កេតមើលទៅដូចជាប្រើ AI ថែមទៀតតែបើជ្រុលជាសម្រាប់ហើយចឹងខ្ញុំនឹងសម្រាប់ដល់ទីបញ្ចប់ហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងទេចឹងមកពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយ like subscribe ម្នាក់មួយផងវីដេអូនេះក៏មានតែប៉ុណ្្នឹងទេយើងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ